មាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាសមាជិកសមាជិការាជរដ្ឋាភិបាលគណៈតបដីភ្ញៀវកិត្តិយសអពុវិញបងប្អូនប្រជាពលរដ្ឋដែលជួយមកតាំងពីរាជធានីភ្នំពេញនិងខេត្តកណ្ដាលថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមពិធីបើកការដ្ឋានស្ថាបនាស្ពានអាកាសភ្លុះតាមបណ្ដោយមហាវិថីសម្ដេចតេជោហ៊ុនសែនប្រសពជាមួយនឹងផ្លូវជាតិលេខ2ស្ថិតនៅព្រំប្រទល់រាជធានីភ្នំពេញនៅខេត្តកណ្ដាលដែលជាស្ពានអាកាសថ្មីមួយបន្ថែមទៀតត្រូវបានសាងសង់ដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងសម្រាប់រួមចំណែកដល់ការលើកកម្ពស់វិស័យគមនាគមន៍ដឹកជញ្ជូន logistics សម្ដៅជំរុញសកម្មភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យកាន់តែប្រសើរថែមទៀតឆ្លៀតនៅឱកាសនេះខ្ញុំសូមថ្លែងអំណរគុណនិងកោតសរសើរជូនរាជរដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាក្រុមហ៊ុនវិនិយោគទុនអនិកជនកម្ពុជា OCIC ក៏ដូចជាបណ្ដាអង្គភាពពាក់ព័ន្ធដែលបានផ្ដល់កិច្ចសហការល្អជាមួយគ្នាសម្រាប់សម្របសម្រួលរាល់កិច្ចការទាំងឡាយរហូតឈានដល់ការបើកការដ្ឋានសាងសង់នៅថ្ងៃនេះបែបតាមរបាយការណ៍ស្វាគមន៍របស់អាដាមគួងស្រីអភិបាលគណៈអភិបាលរាជធានីភ្នំពេញគម្រោងស្ថាបនាស្ពានអាកាសភ្លោះនេះគឺជាគម្រោងថ្មីមួយបន្ថែមទៀតសម្រាប់រាជធានីភ្នំពេញនិងខេត្តកណ្ដាលដែលបានកើតចេញពីអនុសាសន៍ប្រកបដោយអត្តន័យយ៉ាងជ្រាលជ្រៅរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺយកទីក្រុងចិញ្ចឹមទីក្រុងឬយកស្លឹកថ្នោតខ្ចប់ស្លថ្នោតតាមរយៈការប្រើប្រាស់ថវិកាមូលនិធិអភិវឌ្ឍកោះនរីមួយផ្នែកនិងមួយផ្នែកទៀតបានមកពីការបង្វែរកញ្ចប់ថវិកាពីគម្រោងសាងសង់ស្ពានអាកាសគោកសំអល់សម្រាប់យកមកស្ថាបនាស្ពានអាកាសថ្មីនេះដើម្បីរួមចំណែកដោះស្រាយបញ្ហាលំហូរចរាចរណ៍ទៅភាគខាងត្បូងរាជធានីភ្នំពេញដើម្បីតភ្ជាប់ទៅនឹងប្រព័ន្ធ logistics នៃគម្រោងអាកាសយានដ្ឋានដែលជួអន្តរជាតិនិងគម្រោងប្រជិកហ្វូណនដែលជួឲ្យកាន់តែមានភាពបត្យកលាសម្រាប់ជាអាដាមប្រយោជន៍ជាតិនិងប្រជាជនអាដាមលោកជំទាវអស់លោកស្រីលោកតាលោកយាយអពុវិញបងប្អូនជាពលរដ្ឋថ្ងៃនេះយើងរួមគ្នាអបអរសាទរការកសាងស្ពានអាកាសមួយដែលភ្ជាប់វិស័យពីខេត្តកណ្ដាលទៅខេត្តទាំងរាជធានីភ្នំពេញថ្ងៃនេះក៏មានប្រជាពលរដ្ឋជើញមកតាំងពីមកផ្នែកពីខណ្ឌតកៅរាជធានីភ្នំពេញហើយមកផ្នែកពីខេត្តកណ្ដាលមិញចូលមកជួបអ្នកភ្នំពេញចាំចេញទៅវិញជួបអ្នកខេត្តកណ្ដាលសៃគេថាខេត្តទាំងពីរនេះគឺខេត្តដែលភ្ជាប់សាច់ភ្ជាប់ឈាមជាមួយគ្នាគម្លាតរវាងខេត្តនិងរាជធានីកាន់តែបិទបន្តិចម្ដងបន្តិចម្ដងបើយើងនិយាយអំពីរាជធានីភ្នំពេញពីការវិវត្តយើងឃើញថាក្នុងរយៈពេលប្រហែលទសវត្សរ៍នេះគឺរីកទាំងបរិមាណនិងគុណភាពបរិមាណបណ្ដៃថ្មីបរិមាណសំដៅទៅលើចំនួនផ្ទៃដីរបស់រាជធានីភ្នំពេញបានកើនពី300គីឡូម៉ែត្រការ៉េទៅជាង697,700គីឡូម៉ែត្រការ៉េហើយបើយើងអាចនិយាយថារាជធានីភ្នំពេញបានស្រូបយកតំបន់មួយចំនួននៃខេត្តកណ្ដាលសំបីទៅនៅខណ្ឌតកៅនេះក៏កាលពង្រីកក៏យើងយកពីស្រុក
ផ្នែកមួយចំនួននៃស្រុកដូចកដាលស្ទឹងបាទស្រុកកដាលស្ទឹងហើយនឹងស្រុកអង្គស្នួលដើម្បីរីកដើម្បីយើងបញ្ចូលមកខាងដកកោហើយភ្នំពេញក៏បានកាន់តរីកហើយខេត្តកដាលចេះតភ័យឲ្យតរីកចេះតចូលចិត្តទាញយកមកដាក់ក្នុងរាជធានីភ្នំពេញអញ្ចឹងអ្នកខេត្តកដាលខ្លាយទៅជាអ្នករាជធានីភ្នំពេញប៉ុន្តែជាកម្ដៅដែលមិនអាចជឿបានទេទី2ប្រជាពលរដ្ឋរស់នៅនឹងស្នាក់នៅបម្រើការងារភ្នំពេញឥឡូវជាង3លានអ្នកហើយប្រមាណខ្ទង់3លានអ្នកតែសម្ដេចតេជោលោកមានប្រសាសន៍ថាចូលមកភ្នំពេញដំបូងជួបតែដូច10អ្នកជាងនៅភ្នំពេញឥឡូវជាង3លានអ្នកទី2មជ្ឈបាយធ្វើដំណើរម៉ូតូរថយន្តយើងប្រមាណជា2លានគ្រឿងបច្ចុប្បន្នចឹងបើគិតពីបរិមាណគឺកើនហើយទៅមុខទៀតនឹងបន្តកើនទៀតដូចខ្ញុំភាសានិយាយខ្ញុំមិនអាចហាមអ្នកភ្នំពេញមិនឲ្យកើតកូនថែមទៀតទេហើយក៏មិនអាចឲ្យអ្នកភ្នំពេញជប់ទិញឡានទិញម៉ូតូនោះដែរបាទមានតែលើកទឹកចិត្តដើម្បីបន្ថយបន្ថែមមធ្យោបាយឲ្យបងប្អូនរដ្ឋមានតែខិតខំដោះស្រាយនៅបញ្ហាកកស្ទះបញ្ហាកសាងហេដ្ឋារចនាសម្ព័ន្ធបន្ថែមបើយើងនិយាយពីគុណភាពគុណភាពគឺសំដៅទៅលើភាពសម្បូរបែបនិងកម្រិតជីវភាពរាជធានីភ្នំពេញកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងគ្រប់កន្លែងជាពិសេសក្នុងរាជធានីភ្នំពេញកើតឡើងជាបន្តបន្ទាប់ប៉ុន្តែយើងមានបញ្ហាប្រឈមខ្លះថ្មីនេះនៅចំនួនកូវីដដែលប៉ះពាល់ហើយនឹងកូវីដ19ប៉ះពាល់ទាំងសេដ្ឋកិច្ចជាតិយើងទាំងមូលប៉ុន្តែបើយើងប្រៀបធៀបពីការវិវត្តក្នុងរយៈពេលតែបទសវត្សក្រោយពីសង្គ្រាមបោតនេះយើងឃើញថាជីវភាពរស់នៅទូទាំងប្រទេសព្រមទាំងនៅរាជធានីភ្នំពេញក៏មានការកើនឡើងកំណើននៃផ្ទះកំណើននៃម៉ូតូកំណើននៃរថយន្តការចាំបាច់នៅក្នុងការពង្រីកបន្ថែមនៅក្នុងរដ្ឋបាលរបស់ខណ្ឌដកោនៅខណ្ឌមួយចំនួនដែលយើងបន្ថែមទៀតឥឡូវយើងមាន14ខណ្ឌ14ហើយនៅក្នុងកន្លែងមួយមួយនេះគឺកាន់តែរីកបន្ថែមទៀតដីស្រែពីមុនខ្លាយទៅជាដីលំនៅឋានខ្លាយទៅជារោងចក្រខ្លាយទៅជាកន្លែងបង្កើតការងារនៅផ្លូវ60ម៉ែត្រនេះជាសក្តិភាពជាក់ស្ដែងដែលពីមុនមិនមានអីទេជាព្រៃលាជាមួយនឹងបឹងបច្ចុប្បន្នដែលប្រជាពលរដ្ឋអាស្រ័យផលបច្ចុប្បន្នប៉ុន្តែឥឡូវជាកន្លែងដែលបង្កើតរវើកសកម្មភាពសេដ្ឋកិច្ចគាត់ថាផ្សារអេយ៉តមួយនឹងបង្កើតការងាររាប់ពាន់កន្លែងសាលារៀនទៅមុខទៀតនិងសកម្មភាពជាច្រើនរីកនៅកន្លែងនេះប៉ុន្តែក៏ភាយមកដល់ជុំវិញនឹងនៅមានជ័យនៅចាក់ងែលើចាក់ងែក្រមមកដល់ខេត្តកណ្ដាលយើងទៀតបានន័យថាតំបន់សេដ្ឋកិច្ចវាកើនមកកន្លែងវាជះឥទ្ធិពលទៅកាន់តកៀកទាញកន្លែងផ្សេងទៀតនៅជុំវិញឡើងការសេដ្ឋកិច្ចរបស់យើងដែលយើងតម្រូវការសម្បូរបែបនៅហេដ្ឋារចនាសម្ព័ន្ធនៅពេលដែលកើនឡើងបែបនេះពេលដែលប្រជាជនធ្វើដំណើរតែកង់អត់ចាំបាច់ទៅធ្វើផ្លូវធំទេនៅពេលដែលប្រជាពលរដ្ឋចំនួនតិចមានមធ្យោបាយដឹកជញ្ជូនមិនចាំបាច់ពង្រីកផ្លូវទេ
បើសិនជារាជធានីភ្នំពេញពីឆ្នាំ80យើងអត់ចាំបាច់បង្កេតផ្លូវទេព្រោះពេលនោះមិនសូវមានឡានមិនសូវមានម៉ូតូច្រើនមិនមែន2លានគ្រឿងនេះទេនៅតំបន់កន្លែងនេះពីមុនក៏មិនមានផ្ទះមិនមានអីដែរក៏មិនចាំបាច់ចាំធ្វើផ្លូវ60ម៉ែត្រ50ម៉ែត្រមិនចាំបាច់បង្កើតដាក់ភ្លើងតភ្លើងមកធ្វើអីទេប៉ុន្តែដោយសារកំណើននៃប្រជាពលរដ្ឋទីហើយបានទៀមទាយើងបង្កើតនូវសមិទ្ធផលមិនត្រឹមតែបរិមាណច្រើនថែមទាំងសម្បូរបែបទៀតជាក់ស្ដែងហេដ្ឋារចនាសម្ព័ន្ធនៃការឡើងពីផ្លូវដីទៅផ្លូវកស៊ូផ្លូវបេតុងពី5ម៉ែត្រកាបូនកន្លែងខ្លះតូចជាងនេះទៅ10ម៉ែត្រ20ម៉ែត្រ30ម៉ែត្រ40ម៉ែត្រ50ម៉ែត្រ60ម៉ែត្រពីផ្លូវធម្មតាទៅធ្វើផ្លូវអាកាសស្ពានអាកាសពោលវាស្ទះពេកកន្លែងនេះត្រូវទៅធ្វើស្ពានអាកាសកន្លែងខ្លះធ្វើផ្លូវក្រោបដីរយៈខ្លីយើងមិនទាន់ឈានទៅដល់ការធ្វើប្រព័ន្ធដឹកជញ្ជូនកម្រិតគុំក្រោបដីពិតមែនប៉ុន្តែកន្លែងខ្លះយើងឆ្នៃបាទព្រោះជាការចាំបាច់ឥឡូវបញ្ហាចោតធំភាពសម្បូរបែបនៅរាជធានីភ្នំពេញគឺបញ្ហាចោតរថយន្តការម្ដងតែអត់កន្លែងចោតរថយន្តពិបាកហៅភ្ញៀវឥឡូវកន្លែងរថយន្តខ្លះត្រូវតែឆ្នៃព្រោះអស់ហើយបើនៅក្នុងកណ្ដាលក្រុងយើងពិបាកឆ្នៃព្រោះអត់មានដីអញ្ចឹងថ្ងៃមុនគេជួបមកគេថាឥឡូវខ្វះកន្លែងចោតឡានកន្លែងវាមានតែ30 x 40 1200ការ៉េបើចតបានប្រហែលជា50គ្រឿងអីទៅឥឡូវគេឆ្នៃគេថាសុំធ្វើអាគារមួយធ្វើកន្លែងចតឡានបច្ចេកវិទ្យាបើចូលកន្លែងហ្នឹងគេយកមកចាប់ឡើងទៅដាក់តោតនៈដូចយើងដាក់សុភើចឹងម្យ៉ាងដែរដំបូងខ្ញុំឃើញនៅក្រៅប្រទេសចង់ភ័យឡានមួយធ្ងន់តែឥឡូវគេធ្វើចឹងកន្លែងខ្លះយើងឆ្នៃក្រោមដីហើយដោយមុខអាគារវត្តនៈអីយើងដាក់នៅក្រោមដីបោះនៅលើដីដោយសារអីដោយសារការកំណើននៃប្រជាពលរដ្ឋមិនមែនកំណើនតែចំនួនប្រជាពលរដ្ឋតែចំណើននឹងជីវភាពដែលគាត់មានលទ្ធភាពទិញមធ្យោបាយសម្ភារៈហើយចំនួននេះនឹងបន្តធ្វើទៅទៀតអញ្ចឹងរចនាសម្ព័ន្ធទំនើបសម្បូរបែបទាំងផ្លូវទាំងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធអាគារយើងអាគារទំនើបឥឡូវព្រោះតម្រូវការរបស់ប្រជាពលរដ្ឋយើងមើលទៅហាងកាហ្វេទៅឆ្នាំ90ហាងកាហ្វេមានម៉ាស៊ីនជែកមិនសូវមានពីណាចូលទេណាឥឡូវបើសិនជាកន្លែងហាងកាហ្វេអត់ម៉ាស៊ីនជែកអត់អ៊ីនធឺណិតមិនសូវមានមនុស្សចូលវិញដោយសារតម្រូវការប្រជាពលរដ្ឋគាត់កើនអញ្ចឹងភាពសម្បូរបែបនេះបញ្ជាក់អំពីគុណភាពនៃការរីកចម្រើនរបស់រាជធានីភ្នំពេញហើយមិនមែនតែនៅរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តទាំងអស់នៅក្រុងតាខ្មៅដូចគ្នាខ្ញុំចាំពេលដែលខ្ញុំនៅក្មេងអាយុនេះយើងកៅជាងដើមឆ្នាំ2000 97 98ទីក្រុងតាខ្មៅនេះផុតតពីរង្វង់មូលតាខ្មៅទៅដល់កន្លែងទួលកសាំងល្ងិតឈឹងបាទល្ងិតឈឹងផ្លូវតាប្រឡោះប្រហែលម៉ែត្រសល់តពីដើមហ្នឹងអាផ្លូវ26ឥឡូវទៅដល់នោះបាទស្ពានយើងធ្វើជាប់ដល់កោះធំស្ពានអីផ្សេងផ្សេងហេដ្ឋារចនាសម្ព័ន្ធហើយឥឡូវយើងកំពុងតែពង្រីកបន្ថែមទៀតសំណង់បុរីសន្តាគារផ្សារទំនើបអគារពាណិជ្ជកម្មទីក្រុងកណ្ដាលបូកជាមួយនឹងសំបីតែតម្រូវការរបស់ប្រជាពលរដ្ឋធម្មតាជីវភាពមធ្យមកាន់តែកើនរៀបចំត្រូវតែមានការរៀបចំឲ្យបានល្អសម្រាប់ធ្នោ
អញ្ចឹងយើងនិយាយអំពីការរីកចម្រើនរបស់រាជធានីភ្នំពេញទាំងបរិបត្តិនិងគុណភាពគឺជាការជាក់ស្ដែងហើយកិច្ចការងារនេះដូចខ្ញុំនិយាយអញ្ចឹងគឺហៅថាជាកិច្ចការដែលចាំបាច់ត្រូវធ្វើហើយដរាបណាប្រទេសយើងនៅមានសន្តិភាពស្ថិរភាពសង្គមនៅថែរក្សាបានការបន្តរីកធំធាត់របស់រាជធានីភ្នំពេញនិងខេត្តកណ្ដាលនឹងនៅទូទាំងប្រទេសកាន់តែកើនថែមទៀតទាំងបរិមាណមនុស្សលែងស្លាប់លើសមរភូមិហើយមនុស្សដែលថាអាយុកាន់តែកើនដោយសារសុខភាពកាន់តែល្អឥឡូវនេះអាយុ50ឆ្នាំអីខុសពី50ឆ្នាំឆ្នាំ80អាយុ50ឆ្នាំឥឡូវមើលមិនស្រួលច្រឡំ3ស្ដៅពួកអាហាររូបធម្មអេនិយាយចឹងមិនសរសើរខ្លួនឯងចិត្ត50ទេមានឆ្នាំកែគេហៅកែអាយុដាក់មកកំប៉ុងដូរពី50មក3ជើងអត់លៀបសស្គូអាយុជីវិតកាន់តែកើនជីវិតមធ្យមរបស់យើងពីមុន5ជើងឥឡូវឡើង60 70បាទ79 78ជីវិតមធ្យមរបស់យើងចឹងបន្តថាកើនកាន់តែរស់នៅយូរមើលថែទាំហើយជាកម្លាំងមួយធំប្រជាពលរដ្ឋដែលចេញមកស្គមស្គាំងពីបាត់បង់អាហារូបត្ថម្ភពីឆ្នាំ70ខ្ទង់80ទូទាត់80សង្គ្រាមដែលថាស្លាប់ម្ដងរាប់រយរាប់ពាន់អ្នកនៅលើសមរភូមិក្មេងៗទៅបាត់កម្លាំងពលកម្មឥឡូវទៅជាកម្លាំងប្រមូលផ្ដុំអញ្ចឹងធំណាស់បាទហើយការបង្កើនប្រជាពលរដ្ឋនៅតែធ្វើអញ្ចឹងទាមទារឲ្យរដ្ឋាភិបាលដាក់ចេញនៅដំណោះស្រាយរដ្ឋាភិបាលត្រូវដាក់ចេញដំណោះស្រាយ2ក្នុងបែបផែន2បែបផែន1គឺប្រតិកម្មបានន័យថាឆ្លើយតបទៅនឹងតម្រូវការចំពោះមុខជាពិសេសកន្លែងខ្លះគឺព្យាយាមឲ្យទាន់ទៅនឹងការរីកចម្រើននឹងតម្រូវការកន្លែងខ្លះលឿនបាទគ្រាន់តែមកទស្សវត្សយើងក្រោយសង្គ្រាមមកនេះមុនកូវីដទេឧទាហរណ៍គ្រាន់តែតំបន់រណបរាជធានីភ្នំពេញតំបន់បរិយាកើនឡើងលឿនណាស់ដែលរៀបរដ្ឋាភិបាលកន្លែងខ្លះតប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធអត់ទាន់ផងកន្លែងខ្លះឃើញគេបោះធ្វើផ្លូវកាត់លូដាក់លូដាក់ផ្លូវកន្លែងខ្លះដោយសារពេលដែលធ្វើផ្លូវធ្វើអាគារធ្វើបរិយលឿនមែនតើមុននឹងយើងតបជាប់ប្រព័ន្ធខ្សែការប្រព័ន្ធអីយើងមិនទាន់រួចទៅដល់អញ្ចឹងមួយផ្នែកគឺត្រូវឆ្លើយតបទៅនឹងកន្លែងដែលមានសំបីតែការសាងសង់បរិយអាស័យលំនៅឋានកន្លែងខ្លះលឿនធ្វើលឿនមុនទាំងបានប្លង់រឹងមកដល់ផងយើងត្រូវតែឆ្លើយតបដោះឲ្យគាត់ព្រោះมันអាចនៅពំតណោតដឹកទីទៅដោះទឹកភ្លើងជុំកៅទៅមុនដាក់ភ្លើងអគិសនីឯកជនសិនក្រោយមកយើងតបជាប់បណ្ដាជាតិផ្លូវនៅក្រុងភ្នំពេញចាប់ដើមស្ទះយើងមិនហាមប្រជាពលរដ្ឋមិនឲ្យទិញឡានទិញម៉ូតូមុនយើងពង្រីកផ្លូវទេឬមួយក៏ថាហេផ្លូវប៉ុណ្ណឹងឲ្យមានឡានតែប៉ុណ្ណេះទេយើងអត់ទេនៅប្រទេសខ្លះគេដាក់ឡាយគេដាក់កំណត់ដោយនៅសិង្ហបុរីចំនួនរថយន្តគេឲ្យកំណត់ចង់ទិញឡានគេឲ្យគេហៅ COE Certificate of Entitlement ឡានឧទាហរណ៍នៅសិង្ហបុរីគេឲ្យមានតែ 100,000 គ្រឿងគេឲ្យចេញតែអ្នឹងទេ
អញ្ចឹងតលតែអ្នកឡានមួយចូលរត្រេតបានលក់អានឹងទៅទៀតគេអត់ឲ្យណែនគេអាចថាប្រហែលឆ្នាំគេបកកើនចំនួនប្រហែលអញ្ចឹងទៅអញ្ចឹងក្រៅពីហ្នឹងមុននឹងទិញឡានមួយត្រូវទិញអានឹងជុងការអាសិតទិញឡាននឹងថ្លៃជាងតម្លៃឡានទៀតដោយសារប្រកែកតែកម្ពុជាអត់មានទេកម្ពុជាអត់មានទេបាទកម្ពុជាអត់មានទេថ្ងៃមុនក៏មានការគិតគូរអំពីការនាំចូលរថយន្តកំណត់ឆ្នាំខ្ញុំថាគប់អីត្រូវពង្រឹងការប្រព័ន្ធឈៀកប្រព័ន្ធឆៃបច្ចេកទេសយើងឲ្យមាំវិញបាទកាលមុនមានប្រជុំដល់ឯកឧត្តមហ៊ុនពលមេរដ្ឋដាក់សុំយោបល់ខ្ញុំមានប្រជុំលើកយោបល់ដោយសារគិតគូរពីរឿងបរិស្ថានអញ្ចឹងក៏បានគិតគូរស្នើសុំថាឥឡូវគួរតែហាមឆ្នាំ2024នេះហាមមិនឲ្យយករថយន្តដែលនាំចូលរថយន្តដែលលើសអាយុ10ឆ្នាំដល់ឆ្នាំ2030ហាមមិនឲ្យយករថយន្តនាំចូលដែលអាយុ5ឆ្នាំដើម្បីយើងធានារថយន្តឲ្យមានល្អហើយកុំឲ្យបរិស្ថានខ្ញុំថាដកចោលទៅមកដល់ម៉ោងនេះមិនទាន់មានការចាំបាច់ព្រោះអ្នកខ្លះសំបីឡានរត់តាក់ស៊ីចំនួនគាត់មិនអាចទៅរអា5ឆ្នាំមកទេវាថ្លៃត្រូវពង្រឹងប្រព័ន្ធឆៃបច្ចេកទេសព្រោះមួយឆ្នាំយើងឈៀករថយន្តម្ដងទោះរថយន្តនឹងក្រោម5ឆ្នាំក្រោម10ឆ្នាំតែបើបច្ចេកទេសវាអត់ត្រូវកុំឲ្យវារត់បាទព្រោះអ្នកខ្លះឥឡូវចង្កាលយកអារថយន្តពីជំនាន់ដើមអាស្ដេះឯឆ្នាំ68យកមកជិះវិញនឹងនៅថែទាំបច្ចេកទេសខ្ញុំយល់ពីការថែទាំបរិស្ថានយើងមិនចង់ឲ្យយករថយន្តដែលចាស់យកមកប្របាក់ខុសបច្ចេកទេសអាចគ្រោះថ្នាក់កាត់អីផ្សេងផ្សេងជាខ្ញុំថាមិនបាច់ដាក់កំណត់ឆ្នាំទេប៉ុន្តែពង្រឹងការត្រួតពិនិត្យបច្ចេកទេសរថយន្តឲ្យបានច្បាស់នេះទើបត្រឹមត្រូវហើយយើងធ្វើបែបនេះទៅអញ្ចឹងគ្មានការកំណត់ទេមិនបាច់ចាំដាក់មកទេប្រទេសខ្លះគេហាមមិនឲ្យយករថយន្តចាស់ចូលដើម្បីលើកស្ទួយជីវភាពលើកស្ទួយកម្រិតនៃឧស្សាហកម្មរថយន្តនៅក្នុងប្រទេសដែលតម្លើងរថយន្តខ្ញុំថាមិនបាច់ទេរថយន្តក្រុមហ៊ុនថ្មីយកមកតម្លើងរថយន្តនៅក្នុងប្រទេសក៏យើងលើកទឹកចិត្តប៉ុន្តែគាត់ត្រូវមានសិទ្ធិប្រកួតប្រជែងជាមួយនឹងការនាំរថយន្តបន្ថែមចូលរថយន្តប្រើមកទឹកចូលគាត់ត្រូវធានាថាតម្លៃរបស់គាត់សមរម្យធ្វើបានល្អតម្លៃសមរម្យប្រជាជនទិញហើយកុំពិបាកពេកបាទហើយយើងចង់បានឲ្យបានរថយន្តល្អតម្លៃកាន់តែធូរឲ្យប្រជាពលរដ្ឋយើងមានលទ្ធភាពទិញឲ្យបានច្រើនប្រើប្រាស់ទៅហើយកម្ពុជាមិនទាន់ឈានទៅដល់ការហាមមិនអោយផ្ទះមួយមានត្រូវតម្លានប៉ុន្មានមិនអោយលើសប៉ុន្មានទេយើងមិនមានទេរដ្ឋមានតែខិតខំដើម្បីដោះស្រាយបញ្ហាគមនាគមន៍ឲ្យបានល្អជូនប្រជាពលរដ្ឋប្រកបមានលទ្ធភាពទិញទៅផ្ទះមួយទិញម៉ូតូ4 5ឲ្យកូនមាន5នាក់ទិញតោះបាទហើយនេះគឺជាគោលនយោបាយរបស់យើងពិតណាយើងប្រជុំនឹងការកក់ស្ទះតើយើងត្រូវដោះស្រាយយ៉ាងម៉េចអញ្ចឹងការដោះស្រាយបញ្ហាចំពោះមុខរបស់ប្រជាពលរដ្ឋឥឡូវការដោះស្រាយដោយសកម្មនិងបរិសកម្មសំណួរសួរថាគោលនយោបាយបរដ្ឋាភិបាលធ្វើអីជូនប្រជាពលរដ្ឋអតិភិបយើងមានប្រាក់មនុស្សផ្លូវទឹកភ្លើងប្រព័ន្ធបច្ចេកវិទ្យាធនធានមនុស្សត្រូវការអីទី1គាត់ត្រូវការរស់នៅក្នុងសន្តិភាពស្ថិរភាពសន្តិសុខសន្តិភាពផ្លូវកាយនិងផ្លូវចិត្តអញ្ចឹងរដ្ឋត្រូវដាក់ចេញគោលនយោបាយ
ដើម្បីធានាឲ្យបានដាច់ខាតនៅសន្តិភាពកុំឲ្យផ្ទុះសង្គ្រាមឡើងវិញនេះជាការបដិញ្ញាចិត្តដែលត្រូវបានកុំឲ្យប្រជាជនយើងវេទនាមានអ្នកខ្លះថាប្រអប់សន្តិភាពរាល់ថ្ងៃថាសន្តិភាពចេះសន្តិភាពចុះសំណួរសួរបើអត់វិញគ្មានបានសិទ្ធិនៅក្នុងការនេះទេស្ថិរភាពសង្គមបើគ្មានស្ថិរភាពសង្គមមួយថ្ងៃមួយថ្ងៃឃើញតែអាណាធិបតេយ្យអញ្ញេអញ្ញៃអសន្តិសុខតើរស់បានសុបាយទេបងប្អូនអត់សុបាយទេយើងត្រូវដាក់ឲ្យបាត់នៅគោលនយោបាយអនុវត្តឲ្យតឹងរឹងនៅបញ្ហាសវត្ថិភាពសន្តិសុខជូនបងប្អូនដាក់ចេញគោលនយោបាយវិធានទី4ដែលយើងដាក់ចេញគឺការពង្រឹងគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពយុទ្ធប្រឆាំងអំពើគ្រឿងញៀនក្មេងទំនើងផ្សេងៗឲ្យបងប្អូនឲ្យភូមិឃុំទៅជាសុវត្ថិភាពឥឡូវសូមអរគុណណាស់ចំពោះអាជ្ញាធររបស់យើងកម្លាំងសមត្ថកិច្ចខេត្តគ្រប់ទាំងអស់ដែលខិតខំចេញធ្វើសកម្មភាពទប់ស្កាត់និងបង្ក្រាបអំពើជួញដូរគ្រឿងញៀនបងតូចបងធំជាពិសេសក្រុមសមរ័យកាប់ដាវបង្ក្រាបប៉ុណ្ណឹងហើយនៅមិនទាន់អស់ទៀតនៅចេញបង្កើងើបមួយវាយមួយងើបមកក្រុមវាយមកក្រុមដើម្បីឲ្យរៀបកុំឲ្យយកគាត់បំផ្លាញអនាគតរបស់គាត់បំផ្លាញអនាគតរបស់សន្តិសុខប្រទេសភូមិរបស់ទៀតសូមបន្តធ្វើថ្ងៃមុនចេញមកស្អីធូបមូសក្រុមរបស់គេនោះមានក្រុមមួយក្រុមឈ្មោះសាហាវសាហាវ TM ចំស្មានតា A TM ហ្នឹងបានន័យថាតោមាសដាក់មកសិទ្ធធូបមូសអើយបើដាក់ចូលចេះដាក់ឲ្យគេខ្លាចទៅវិញ Golden Lion អីទៅចេញមក Mosquito ណាកុំត្មងក្បួយក្មួយគ្រប់កន្លែងទាំងអស់ជាពិសេសថ្ងៃមុនខ្ញុំឲ្យខេតកំពង់ស្ពឺតាមឃើញចេញមកអួតបើគេអួតបើកែបម៉ូតូសិតតាដាវសាមរ៉ៃដាវឲ្យជាប់អូឲ្យឃើញជួយជាងគេជួយក្មួយក្មួយនឹងខ្លួនឯងបន្ទាប់មកគ្រូសាឪពុកម្ដាយថ្ងៃមុនខ្ញុំអណោយអធមឃើញឪពុកម្នាក់អង្គុយសំពះកូនដែលជាបងធំកូនប្រុសអូបើឪខ្ញុំវិញគ្មានបានអង្គុយសំពះទេលោកប្អូនហ្នឹងមកស្មាននេះវាយជាមិនចង់និយាយជំនាន់ខ្ញុំជំនាន់អាដាមអត់មានអីឪទៅអង្គុយសំពះហើយស្អីស្អីលោកធំអត់ទេគាត់តឹងទ្រូងណាស់ហើយខិតខំណាស់ហើយហើយសំពះដើម្បីអីខ្លោចផ្សារណាស់កូនកើតមកតាំងពីបាតជើងក្រហមងាលចង់ឲ្យអីចង់ឲ្យល្អអត់ពីគាត់ទៅបានរស់ខ្លួនឯងបានហើយពេលដែលគាត់នៅកំឲ្យខ្លាយទៅជន់ជាប់គុកឬមួយក៏គេកាប់ត្រូវស្លាប់ឬមួយក៏កាប់គេស្លាប់អាណោយអធមដែរតែយើងទៅខិតខំដើម្បីដោះស្រាយនេះនឹងគៀមងរបស់ប្រជាពលរដ្ឋទី2ឱកាសសុខភាពសមត្ថភាពប្រជាពលរដ្ឋចង់បានអីរស់នៅចង់បានសុខភាពល្អហើយចាប់ផ្ដើមពីការហូបចុកគ្រប់គ្រាន់អញ្ចឹងបានខ្ញុំនិយាយលេងថាមនុស្ស50អាយុ50សម័យនេះខុសពី50ជំនាន់8ជាងមើលខុសគ្នាជំនាន់50ជំនាន់8ជាងប្រហែលជាស្មើអាយុ70ជំនាន់ឥឡូវដោយសារអាហាររូបធម្មវាផ្សេងអាចគ្រប់គ្រាន់ជួយច្រើនយើងបានច្រើននៅតាមជនបទកូនចៅរបស់យើងក៏ដូចគ្នាប្រព័ន្ធសុខាភិបាល
ចង់បាននៅភូមិឃុំដាច់ស្រយាលរបស់គាត់មានយ៉ាងហោចណាស់ប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពពេទ្យបង្អែកដែលមានសមត្ថភាពគ្រប់គ្រាន់ឈឺស្កាត់មានផ្លូវតភ្ជាប់ដឹកមកពេទ្យបានមានឡានអំប្លង់យើងបានធ្វើឆ្លើយតបពង្រឹងប្រព័ន្ធសុខាភិបាលប្រព័ន្ធគាំពារសង្គមតាមរយៈដាក់ចេញនៅគោលនយោបាយគាំពារសង្គមបានក្រេក្រផ្សេងផ្សេងជួយដល់ប្រជាពលរដ្ឋរបស់យើងសមត្ថភាពចង់បានអីរៀនសូត្រយើងជំរុញការអប់រំតាំងពីថ្នាក់បឋមថ្នាក់បតីរហូតដល់ឧត្តមសិក្សារួមទាំងបណ្ដុះបណ្ដាលវិជ្ជាជីវៈរៀនហើយមានសមត្ថភាពសុខភាពហើយចង់មានឯករាជ្យភាពរស់ខ្លួនឯងជាជាងគេអញ្ចឹងគឺចង់បានឱកាសការងារមានសមត្ថភាពប្រកបរបរតាមខ្លួនបានអញ្ចឹងយើងដាក់ចេញគោលនយោបាយដើរតាក់ម៉ួយផ្សេងផ្សេងបង្កើតការងារបង្កើតការងារក្នុងស្រុកដើម្បីឲ្យធ្វើលើកឱកាសឲ្យបងប្អូនស្វ័យនិយោជធ្វើឲ្យស៊ីខ្លួនឯងមានឱកាសទូទៅនេះហើយគោលនយោបាយដែលយើងឆ្លើយតបជាមួយនឹងអ្វីលក្ខណៈឆ្លើយតបជាក់ស្ដែងឥឡូវតាក់ទងនឹងផ្លូវហេដ្ឋារចនាសម្ព័ន្ធយើងមាន5អតិភិបខ្ញុំលើកតែ2ទេមនុស្សហើយនៅផ្លូវយើងនិយាយពីកម្ពុជាគុំប្រជាពលរដ្ឋមានសមត្ថភាពមានជីវភាពមានសុខភាពហើយមានឱកាសធ្វើការងារហើយគាត់ត្រូវការហេដ្ឋារចនាសម្ព័ន្ធរូបវន្តកម្ពុជាផ្លូវរបៀបគុណភាពមានច្រើនប្រភេទអញ្ចឹងតែខ្ញុំនិយាយថ្ងៃនេះវាពាក់ព័ន្ធទៅនឹងហេដ្ឋារចនាសម្ព័ន្ធកម្ពុជាគុំដើម្បីដោះស្រាយឲ្យគាត់ជីវភាពការកកស្ទះតបភ្ជាប់ឲ្យគាត់កុំឲ្យនៅដាច់ស្រយាលជាងគេពេកអង្កាលមុនពីអញ្ចងេមកដង្កោដូចយើងមានច្រកតែមួយទេគឺផ្លូវជាលេខ2ឥឡូវយើងមានផ្លូវ50ម៉ែត្រ60ម៉ែត្រមានផ្លូវចាក់ពីនេះពីនោះច្រើនបើស្ទះមួយធ្វើមួយយើងមានផ្លូវតទៅទៀតកន្លែងដែលពីមុនមកជាប់ភ្នំពេញត្រូវការជិះទូកឥឡូវមានស្ពានឆ្លងហើយមិនចាំបាច់រំពឹងទូកដល់ទៀតទេកន្លែងដែលដាច់ស្រយាលឥឡូវមានភ្លើងតទៅភ្ជាប់ដើម្បីគាត់បង្កើតជីវភាពទៅទីនោះបង្កើតរោងចក្របង្កើតអីតភ្ជាប់ជាមួយនឹងយើងអញ្ចឹងយើងត្រូវបង្កើនតកតងនៅផ្លូវនេះទី1បរិមាណដែលខ្ញុំនិយាយបង្កើនឲ្យច្រើនបង្កើនឲ្យកាន់តែខ្វាត់ខ្វែងតាមភូមិនីមួយៗឥឡូវខ្វាត់ខ្វែងចូលទៅកន្លែងភូមិខ្លះនៅក្នុងសង្កាត់ខ្លះនៅក្នុងតង្កោប្រហែលជាអាចវិញពពព័ន្ធផ្លូវច្រើនខ្វាត់ខ្វែងអង្ការមុនមានតែផ្លូវមេមួយទេក្រៅពីនឹងផ្លូវទូចទូចជិះម៉ូតូជិះកង់ឥឡូវផ្លូវធំធំហើយមិនត្រឹមតែផ្លូវដីទេថែមទាំងផ្លូវបេតុងទៀតឥឡូវនៅរាជធានីភ្នំពេញតាមខណ្ឌតាមសង្កាត់ផ្លូវដីសិនតអស់ហើយសិនតផ្លូវបេតុងបាទនៅជាពិសេសនៅកណ្ដាលក្រុងហើយខ្វាត់ខ្វែងតែម្ដងចង់បកកើនឲ្យគាត់ខ្ញុំចាំម្ដងនៅក្រោយបង្កក់នៅក្រោយសន្តាគារភ្នំពេញហើយច្រឡោះវិហារបង្កក់ហ្នឹងមិត្តភ័ក្ដិខ្ញុំមួយអាមេរិកកាំងគេមកគេមកគេស្នាក់នៅក្នុងផ្ទះសំណាក់មួយនៅក្រោយនោះខ្ញុំជួបគេនៅហាងស្ពូនដែលឲ្យខ្ញុំថាស្នាក់នៅណាគេថានៅក្រោយសន្តាគារភ្នំពេញខ្ញុំថាទៅនៅអីក្រោយនោះមានស្អីមានផ្លូវចូលដែរគេថាមានខ្ញុំអត់ជឿ
ដល់ខ្ញុំជូនគាត់ទៅមកឲ្យផ្លូវបេតុងតភ្ជាប់សិតតអ៊ីនធឺណិតកាហ្វេជាចុងក្រោយខ្ញុំសួរគាត់ឃើញតាមណាគាត់ថាគាត់មើលតាមអា Trip Advisor ទីបំផុតមិត្តភក្តិខ្ញុំមកពីអាមេរិកស្គាល់ភ្នំពេញជាងខ្ញុំអ្នកនៅភ្នំពេញដោយសារផ្លូវវារីកលឿនពេកហេដ្ឋារចនាសម្ព័ន្ធកាន់តែច្រើនកាន់តែភ្ជាប់ឲ្យប្រជាពលរដ្ឋអញ្ចឹងនៅក្នុងតំបន់នេះដូចគ្នាច្រើនប្រភេទដែលខ្ញុំលើកមានស្ពានអាកាសមានក្រោបដីទីទៀតយើងកំពុងសិក្សាអំពីអាតេសភ្លើងស្រាលអាចភ្ជាប់ពីភ្នំពេញពីពលានហោះទៅកណ្ដាលក្រុងភ្នំពេញកន្លែងណាមួយដើម្បីសម្រួលហើយនៅក្នុងពេលអនាគតនៅកន្លែងមួយចំនួននៅក្នុងក្រេតនីភ្នំពេញកន្លែងចាស់ឬមួយកន្លែងរណបអាចគិតគូពីប្រព័ន្ធដឹកជញ្ជូនក្រោបដែរជាផែនការអនាគតប្រទេសយើងมันអាចកំណត់យកបញ្ហាដាក់មុខទេគេថាត្រូវមានសេចក្តីសម័យសម័យដែលថាភ្នំពេញថ្ងៃក្រោយនឹងមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូនជាពិសេសប្រព័ន្ធដឹកជញ្ជូនសាធារណៈដោយប្រទេសទំនើបបច្ចុប្បន្នខ្ញុំថាត្រូវតែហ៊ានពងកាលពីទសវត្សរ៍ទី90យើងមិនដែលសម័យឃើញថានៅភ្នំពេញមានផ្សារទំនើបនៅភ្នំពេញមានអាគារខ្ពស់ជាង7ជាន់ទេនៅភ្នំពេញមានស្ពានឆ្លងកាត់មានផ្សារក្រោមមានផ្លូវក្រោមដីមានស្ពានអាកាសទេតែឥឡូវយើងមានអញ្ចឹងការគិតគូរយើងត្រូវតែគិតគូរប៉ុន្តែប្រព័ន្ធគមនាគមន៍នេះដើម្បីដោះស្រាយយើងមិនធ្វើតែប្រព័ន្ធសម្រាប់បម្រើឲ្យជាលក្ខណៈប្រជាពលរដ្ឋទូទៅទេយើងត្រូវគិតអំពីប្រព័ន្ធដឹកជញ្ជូនសាធារណៈ mass transit អានឹងត្រូវតែធ្វើជៀសមិនផុតទេជៀសមិនផុតទេបាទអញ្ចឹងការរៀបចំឥឡូវនេះប្រព័ន្ធដឹកជញ្ជូនដែលសាលារាជធានីរៀបចំគឺប្រព័ន្ធរថយន្តក្រុងដឹកជញ្ជូនបាទគាត់ខំរៀបចំក្នុងការពង្រីកខ្សែរត់ពួកខ្សែបើសិនជាយើងមិនច្រើនប្រជាពលរដ្ឋគាត់មិនដឹងជិះយ៉ាងម៉េចបើត្រូវដើរ10គីឡូដើម្បីទៅជិះដដែលមកវិញទៅតោះតហុញទៅចិត្តតាមផ្ទះអញ្ចឹងយើងពង្រីកឲ្យបានច្រើនឥឡូវឃើញឈើច្រើនហើយខ្ញុំសូមកោតសរសើរបាទដល់សាលារាជធានីភ្នំពេញជាមួយនឹងបាទស្ថាប័នពាក់ព័ន្ធដែលខិតខំយកចិត្តទុកដាក់លើនេះព្រោះតាំងថ្ងៃក្រោយការចំណាយធ្វើដំណើរកាន់តែកកស្ទះកាន់តែកំណាយច្រើនកន្លែងចតរថយន្តកាន់តែលំបាកអញ្ចឹងវានឹងផ្ដល់នៅដំណោះស្រាយមួយគឺការរៀបចំនៅប្រព័ន្ធគមនាគមន៍ឬប្រព័ន្ធគេហៅសេវាដឹកជញ្ជូនសាធារណៈដែលយើងអាចជាក់ស្ដែងសម្រាប់យើងគឺប្រព័ន្ធរថយន្តក្រុងនេះតែម្ដងអនាគតវែងទៀតរឿងប្រព័ន្ធរថភ្លើងលើដីក្រោមដីអានឹងរឿងមួយនៅកែអនាគតតែអ្វីដែលយើងអាចធ្វើបច្ចុប្បន្ននៅក្នុងរយៈពេលមធ្យមទៅខាងមុខគឺប្រព័ន្ធរថយន្តក្រុងនេះព្រោះងាយធ្វើប៉ុន្តែប្រព័ន្ធរថយន្តក្រុងនេះដើម្បីឲ្យកាន់តែល្អយើងត្រូវគិតគូរផងដែរទៅថ្ងៃអនាគតអញ្ចឹងការដោះស្រាយបញ្ហាតម្រូវការហេដ្ឋារចនាសម្ព័ន្ធនិងដាក់ចេញផែនការផ្សេងផ្សេងសម្រាប់យើងត្រូវគិតពីអភិក្រម2ទី1ដោះស្រាយដំកំណើនចំពោះមុខតម្រូវការចំពោះមុខដែលកន្លែងខ្លះលើសហើយរឿងប្រព័ន្ធដឹកជូនចំពោះមុខរឿងការចតស្អីស្អីផ្សេងផ្សេងដែលអាចធ្វើបានឥឡូវនៅក្នុងក្រុងរបស់យើងមានផ្លូវប៉ុណ្ណឹងពង្រីកសឹងតអស់ហើយ
កន្លែងខ្លះពង្រីកសឹងអស់ចោលទៅហើយមិនអាចពង្រីកទៀតទេបាទអញ្ចឹងមានតែខិតខំរៀបចំទី1លំហោឲ្យបានល្អកែដល់មកប៉ះ40អោជាមួយអាយដល់ពេញពនីជាមួយនឹងក្រុងរាជធានីខិតខំផលិតមើលបាទអ្វីដែលមានស្រាប់ប្រើអស់លទ្ធភាពជួនកាលដោយសារលំហោយើងរៀបអត់ស្រួលវារៀងបន្ទាក់កាលាយើងទៅបាត់បើយើងរៀបលំហោទៀះយើងឲ្យមានរៀបរយអានេះក៏អស់លទ្ធភាពបន្តមកជិះគឺចាស់បន្តមកយើងមើលបន្ថែមស្អីតិចតួចដើម្បីបាទបាទការច្នៃប្រឌិតអាក្រមដីបើថាចតនៅលើផ្លូវវាស្ទះធ្វើអាក្រមសួនច្បារយើងនៅម្ពិញយើងមានស្រោមសួនច្បារច្រើនធ្វើអា parking ក្រុមហ្នឹងដើម្បីរុញចូលទៅក្រោមលទ្ធភាពនៅក្នុងការគិតគូរទេហើយខ្ញុំសូមលើកទឹកចិត្តឲ្យវិស័យឯកជនវិនិយោគបន្ថែមទៅលើអាប្រព័ន្ធកន្លែងចតឡានទៅជាពិសេសកន្លែងចតរថយន្តទំនើបបន្ថែមជាមួយនឹងរដ្ឋបាលរាជធានីភ្នំពេញបាទពួកខ្ញុំមើលកន្លែងនេះក៏ជាការវិនិយោគនៅអាមេរិកខ្ញុំចាំនៅទីក្រុងញូវយ៉កគ្រាន់តែចតឡាន1ខែចង់1000ដុល្លារគ្រាន់តែបបចោលកន្លែងចតមួយថ្ងៃប្រហែលជា30ទៅ50ដុល្លារបើយកប្រចាំខែ1ខែគេកាត់ចុះមកត្រឹម1000ដុល្លារឬ900ថ្លៃតែនៅភ្នំពេញយើងមិនអាចដល់ទៅទេប៉ុន្តែទៅថ្ងៃមុខអាចអញ្ចឹងការវិនិយោគមកកន្លែងដី1200ការ៉េចតឡានបាន20ចុះ30ចុះឥឡូវគាត់ធ្វើចតបាន100ឡានគុណយកអានឹងជាការវិនិយោគខ្ញុំអត់ចេះ business គ្រាន់តែជួនយោបល់ពួកនឹងតម្រូវការជាក់ស្ដែងហើយជាពិសេសផ្ទះល្វែងផ្ទះនៅក្នុងកណ្ដាលក្រុងឥឡូវគាត់មានជីវភាពកាន់តែមានរថយន្តច្រើនអញ្ចឹងចតមុខផ្ទះចង្ការអស់ត្រូវចតលើផ្លូវតែបើមានកន្លែងទៅមួយតម្លៃសមរម្យអាចដោះបានហើយដោះអានឹងបានគឺងាយស្រួលទាំងការធ្វើដំណើរប្រើប្រាស់អញ្ចឹងផ្លូវអីអត់ស្ទះប្រជាពលរដ្ឋដើរអីបាត់ទៅលុបទៅលីអញ្ចឹងការគិតគូរប្រព័ន្ធដឹកជញ្ជូនត្រូវគិតគូរការគិតគូរសេវាការគិតគូររៀបចំ master plan ជាពិសេសនៅតំបន់រណបទីក្រុងថ្មីត្រូវគិតគូរឲ្យអនុវត្តឲ្យបានតឹងរឹងកន្លងទៅយើងធ្លាប់មាន master plan នៅក្នុងបរិយាគ្រប់ហើយកន្លែងខ្លះយើងធ្វើប៉ុន្តែដល់អនុវត្តទៅដីថ្លៃចេះតែរួមព្រោះស្ដាយដីប៉ុន្តែឥឡូវតម្រូវការទីផ្សារសម្រាប់ប្រជាពលរដ្ឋយើងគឺកន្លែងដែលមានផ្លូវទលាយកន្លែងផាសុខភាពមានដើមឈើច្រើនកន្លែងនឹងប្រជាជនចូលរស់នៅចូលចិត្តវិញអញ្ចឹងជាអនាគតត្រូវតែបន្តអញ្ចឹងការរៀបចំប្រព័ន្ធគមនាគមន៍ការរៀបចំប្រព័ន្ធផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តនៅក្នុងតំបន់ក្រុងរណបថ្មីត្រូវរៀបចំគិតគូរឲ្យបានបត់ចត់ហើយអនុវត្តឲ្យបានបើកបាតដើម្បីធានាហេតុអីបានថាអញ្ចឹងពួកយើងត្រូវគិតរបៀបបរិយាកម្មខ្ញុំនិយាយមិញគឺប្រតិកម្មឆ្លើយតបទៅកន្លែងដែរកន្លែងណាដែលយើងចៀតណែនយ៉ាងហោចណាស់ដោះស្រាយនៅតម្រូវការចំពោះមុខនឹងអាចធ្វើអីបានចំពោះមុខឆ្នៃឲ្យកាន់តែល្អមិនអាចប្រកែកប្រតែតែកន្លែងរីកថ្មីត្រូវគិតគូរជាស្ដាយនៅតំបន់នេះតំបន់60ម៉ែត្រយើងហៅថាតំបន់60ម៉ែត្រចុះគឺមាន master plan ដែលត្រូវធ្វើតំបន់បរិយាថ្មីថ្មីនៅដកោតំបន់ភូមិយើងថ្មីថ្មីឥឡូវយើងមិនត្រឹមតែរីកនៅក្នុងតំបន់បរិយាទេគោលយោបាយរបស់រាជរដ្ឋាភិបាលថ្មីហើយផែនការរបស់ក្រសួងដែនដីគឺរៀបចំយើងហៅថាជាមួយនៅក្រសួងធនធានទឹកក្រសួងអភិវឌ្ឍជនបទក្រសួងបរិយាផ្ទៃយើងគិតគូរគេហៅថាបរិយាជនបទ
បរិយជនបទនេះគឺគិតគូរអំពីភូមិឃុំរបស់ប្រជាពលរដ្ឋយើងហេដ្ឋារចនាសម្ព័ន្ធរៀបឲ្យល្អទោះបីជាមិនទាន់មានលទ្ធភាពបេតុងថ្ងៃក្រោយបេតុងតែយើងទុកចំណៃផ្លូវកន្លែងណាឲ្យធំបាត់ហើយកុំឲ្យប្រប៉ារៀបចំប្រព័ន្ធទឹកប្រព័ន្ធភ្លើងគិតគូរពីសวัสดิភាពគិតគូរពីសន្តិសុខដើម្បីយើងរៀបឲ្យហើយមិនមែនថាយើងគិតនេះតែក្នុងបរិយអភិវឌ្ឍឯកជននោះទេគិតតែភូមិរបស់ប្រជាពលរដ្ឋចឹងការរៀបចំថ្ងៃក្រោយគ្រប់កន្លែងទាំងអស់ភូមិឃុំរបស់យើងមានគេថា master plan ដែលអាចធ្វើនៅបានយើងរៀបចំដល់អញ្ចឹងពេលដែលយើងត្រូវការពង្រីកថ្ងៃអនាគតអត់ចាំបាច់ទៅចរចាជាមួយប្រជាជនសំបើកផ្លូវវិញថ្ងៃមុនអាយដាមកងសព្វ័នទៅឥឡូវប្រជាពលរដ្ឋ3គ្រួសារគាត់ព្រមហើយអរគុណណាស់ផ្លូវ1000ម៉ែត្រយើងចរចាមកដល់ទៅដល់ប៉ះចំដីផ្ទះប្រជាពលរដ្ឋ3ខ្នងដែលគាត់បានសង់នៅនឹងយូរយើងមិនបន្ទោសគាត់ទេដោយសារផ្ទះគាត់ប៉ះច្រើនអញ្ចឹងត្រូវការចរចាតែបើយើងរៀបចំ master plan នេះហើយថ្ងៃក្រោយប្រជាពលរដ្ឋមានប្លង់មានដីច្បាស់គាត់ធ្វើតែនឹងពេលដែលយើងធ្វើពង្រីកផ្លូវចំណៃផ្លូវអីអត់ប៉ះគាត់ត្រូវការដាក់លូត្រូវការអីអមផ្លូវមិនបាច់មកជីកកដារផ្លូវយើងជីកសោកកាប់នេះគឺជាកូកាដែលត្រូវគិតប្រព័ន្ធគមនាគមន៍ដូចគ្នាការដឹកជញ្ជូនយើងគិតពីផ្លូវសម្រាប់ប្រជាពលរដ្ឋដើរគិតពីកន្លងឲ្យហើយជាក់ស្ដែងស្ពានផ្លូវដែលយើងធ្វើថ្ងៃនេះគឺសម្រាប់អនាគតបរិយសកម្មហេតុអីចាំបាច់ធ្វើស្ពាននេះធ្វើអីមិញប្លង់មកគឺថា2កន្លងទៅ2កន្លងមកចាំបាច់ធ្វើទៅអីទុកលុយទៅចាំក្រោយចាំធ្វើទៅព្រោះឥឡូវផ្លូវជាតិលេខ2ទៅធ្វើហើយពលានយន្តហោះមិនទាន់ធ្វើប៉ុណ្ណឹងកន្លែងតំបន់ផ្លូវ60ម៉ែត្រទេមិនទាន់មានមនុស្សនៅច្រើនផងធ្វើទៅអីគឺដោយសារយើងគិតគូរមុនយើងអត់ចាំបាច់រត់តាមសេះរហូតយើងធ្វើក្រោលមុនសេះបន្តដើម្បីព្យាករទុកព្រោះកន្លែងនេះនឹងត្រូវរីកកន្លែងនេះគឺភ្ជាប់នៃខ្សែខេត្តកដាលហើយនឹងរាជធានីភ្នំពេញប៉ុន្តែមិនមែនជាប់កន្លែងនៃខេត្តកដាលរាជធានីភ្នំពេញដែលមិនមានការអភិវឌ្ឍគឺកន្លែងពីរដែលមានអភិវឌ្ឍធំហើយសក្តានុពលនឹងលឿនឥឡូវយើងយឺនតិចដោយសាររឿងកូវីដដោយសារបញ្ហាសេដ្ឋកិច្ចសកលសង្គ្រាមអីវាប៉ះពាល់តែសេដ្ឋកិច្ចយើងឆ្នាំនេះយើងកើន 5% ឆ្នាំក្រោយព្យាករ 6% ឆ្នាំ23 5% 24 ប្រហែលប្រមាណ 6% ឆ្នាំក្រោយអាចកើនអញ្ចឹងល្បឿននឹងកើនឡើងវិញសេដ្ឋកិច្ចគ្រប់វិស័យនឹងកើនឡើងវិញអញ្ចឹងកំណើននឹងកាន់តែកើនលឿនថែមទៀតអញ្ចឹងមនុស្សកាន់តែច្រើនខាងនេះមនុស្សគ្រាន់តែមកពីខាងមកធ្វើការនៅក្នុងរង្វង់កន្លែងនេះរាប់ពាន់រាប់ម៉ឺននាក់ពលានយន្តហោះមិនទាន់ធ្វើឲ្យបែនប៉ុន្តែឆ្នាំ2025ត្រូវបើកគាត់តែអ្នកធ្វើការក្នុងពលាននឹងចូលរាប់ពាន់អ្នកទៅហើយអាហ្នឹងមិនទាន់គិតពីសក្តានុពលដែលតំបន់ឧស្សាហកម្មនឹងត្រូវរីកនៅក្នុងតំបន់ហ្នឹងផងអញ្ចឹងទីទៀតចូលរាប់ម៉ឺនផ្ទះផ្ទាប់រាប់ម៉ឺនខ្នងនៅកន្លែងនេះត្រូវការធ្វើតាណាបូកជាមួយអ្នកដង្កោអ្នកមានជ័យអ្នកចាក់ងែដែលត្រូវប្រើប្រាស់កន្លែងនេះឆ្លងកាត់ធ្វើតាណាទីទៀតទៅផ្សារលែងចាំបាច់ទៅផ្សារនៅនេះមកនឹងម្ដុំម្ដុំទាំងតែម្ដងសាលារៀនកូនរៀនមិនបាច់ទៅណានៅម្ដុំកន្លែងទឹកការងារកាន់តារីកនៅកន្លែងនេះនឹងហើយការព្យាករទុកបាទនេះហើយគឺជាអ្វីដែលយើងគិតគូរគោលនយោបាយយើងមិនមែនដើរតាមឆ្លើយតបតែប្រតិកម្មនោះទេ
តែយើងត្រូវគិតបុរេសកម្មគិតគូទុកមុនទោះបីជាបច្ចុប្បន្នមិនទាន់មានក៏ដោយត្រូវគិត5 10 20ឆ្នាំមុនកុំឲ្យដល់ពេលរីកហើយបានយើងពិបាកទៅកោះកកាយផ្លូវឲ្យត្រង់ឡើងវិញគូឲ្យហើយធ្វើឲ្យហើយដាក់ម៉ែត្រឲ្យហើយដាក់ប្រមាណកន្លងឲ្យហើយចំណីឲ្យហើយដើម្បីយើងធ្វើជំហានមួយអាចថា10ម៉ែត្រ20ម៉ែត្រថ្ងៃក្រោយប្រកាសបានដោយសារប្រជាពលរដ្ឋយើងគិតនេះហើយការគិតគូអំពីការរៀបចំក្រុមហើយការគិតគូរៀបចំភូមិឃុំស្រុកទៅថ្ងៃក្រោយយើងត្រូវការធានាតែធានាភូមិផុតធានាថាអាចរីកទៅតាមផែនការនោះគឺត្រឡប់មកវិញគ្មានអីប្រសើរជាងការធានានៅសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍនោះទេទើបទៅដល់ទៅបានធ្វើផ្លូវឲ្យបើអត់មានមនុស្សប្រើអត់ដដែលទេគង់តែអញ្ចឹងត្រឡប់មកវិញការគិតគូរនេះផ្លូវដឹកជញ្ជូនត្រូវគិតគូរទាំងប្រព័ន្ធដឹកជញ្ជូនសាធារណៈហើយជាពិសេសផ្លូវក្រុងនេះកន្លែងថ្មីសូមគិតគូរឲ្យហើយជាពិសេសគួររៀបចំកន្លងសម្រាប់តែផ្លូវបើសតែម្ដងពួកការជិះរួមនេះត្រូវតែមានអធិភាពជាងជិះឯកជនបាទថានៅក្នុងក្រុងចោះយើងពិបាកផ្លូវតូចតូចហើយបើកាត់កាន់តែអស់ទៀតតែនៅកន្លែងថ្មីនេះត្រូវរៀបចំផ្លូវសម្រាប់កន្លងសម្រាប់រថយន្តបាទពួកបើមិនចឹងទេអត់មានហេតុផលអីជិះតុកតុកលឿនជាងបើជិះបើស្ទះដូចតែគ្នាស្ទះធំទៀតអញ្ចឹងការរៀបចំកន្លងបើន័យថាផ្លូវមាន3កន្លងមួយកន្លងគៀនគឺសម្រាប់បើអញ្ចឹងអ្នកជិះបើគឺអត់មានការរាំងស្ទះទេបាទព្រោះគាត់ត្រូវការបម្រើឲ្យមនុស្សច្រើនជិះឯកជនទៅមួយមួយប៉ុន្តែមនុស្សច្រើនគូរៀបចំបើហើយនៅក្នុងក្រុងថ្មីថ្មីក្រុងរណបប្រព័ន្ធផ្លូវត្រូវរៀបចំអានឹងឲ្យហើយព្រោះបើមិនចឹងទេអត់ដើរទេវាដើរដែរប៉ុន្តែវាអត់ជួយសម្រួលប្រមាណព្រោះដាក់រៀបចំប្រព័ន្ធដឹកជញ្ជូនសាធារណៈគឺសម្រាប់មនុស្សច្រើនរួមគ្នាប្រើប្រាស់រួមប្រើប្រាស់រួមត្រូវមានអតិភិបហើយជាពិសេសប្រព័ន្ធនេះឲ្យបានរៀបផ្លូវឲ្យច្រើនហើយក្នុងផ្លូវមួយមួយកន្លងមួយមួយគួរមានកន្លងសម្រាប់រថយន្តសាធារណៈដើម្បីប្រើប្រាស់នេះបាទសូមឲ្យគិតឲ្យរៀបចំឲ្យមែនបើថាឲ្យបើថាឲ្យបានហើយអនុវត្តឲ្យមែនតើបាទផ្លូវរៀបចំមកហើយកុំឲ្យដីថ្លៃចេះតែអេមិនទាន់ត្រូវការចាំត្រូវការអង្កលផ្ទះវិញអត់ទេតែផ្ទះជួសឲ្យអត់បានទេហើយនៅតំបន់កណ្ដាលក្រុងយើងពិបាកប្រកែកដែររៀបចំលំហឲ្យមានស្រាប់កន្លែងណាប្រកែកបានបង្កើនផ្លូវបន្ថែមដើម្បីកាត់បន្ថយរៀបចំលំហឧទាហរណ៍ថាផ្លូវទៅមកអាចជាផ្លូវទៅមកម្សិលមិញខ្ញុំឃើញអាផ្លូវខាងជើងវត្តភ្នំមិនដឹងមិនថាសាលារាជធានីឲ្យទៅជាផ្លូវឯកទេសប៉ុន្តែប្រហែលប្រកាសអត់ទាន់ពជាបរិអត់ដឹងឃើញគេថតមួយទៅមានទៅមកដដែលហើយអាកនុះលឿងនៅតែដដែលទុក2ខែអូខេអញ្ចឹងត្រូវហើយយើងរៀបអានឹងជើងកាសបានត្រូវបាទដើម្បីយើងលំដោះលំហកន្លែងណាស់យើងបង្កើតវងមូលបន្ថែមកន្លែងណាស់យើងរៀបចំផ្លូវអាកាសកន្លែងណាស់យើងរៀបចំផ្លូវក្រោមដែរកន្លែងណាស់យើងគិតគូរពីមធ្យោបាយដឹកជញ្ជូនសាធារណៈបន្ថែមបាទដល់ឥឡូវយើងមានរថយន្តក្រុងថ្ងៃក្រោយអាចអតេសភ្លើងស្រាលតែកម្រិតណាមួយបើធ្វើផ្លូវអតេសភ្លើងស្រាលកុំធ្វើបង្កើនបន្ទុកទៅលើអ្វីមានស្រាប់បើផ្លូវតូចហើយកុំដាក់វានៅកណ្ដាលផ្លូវនាំដល់ខាតផ្លូវធំ
ទៅហៅកន្លងថ្មីធ្វើឡើងប្រហោះលើឬមួយហៅកន្លងណាដែលមិនសូវស្ទះអាពីភ្លើអាទេសភ្លើងកន្លែងនេះទៅដល់ក្រុងយកភុងពីអាទេសភ្លើងពីកន្លែងពលានហោះទៅដល់ក្រុងមើលកន្លែងណាគិតគូពី3ជម្រើសថ្ងៃមុនថាមានជម្រើសពុះអាផ្លូវ60ម៉ែត្រគេថាបើជិះបានជិះទៅផ្លូវនេះគឺប្រើជាផ្លូវធំណាស់កណ្ដាលក្រុងសម្រាប់យើងមើលកន្លែងណាមួយដែលអាចធ្ពក់ទៅហើយធ្ពក់ទៅដល់កន្លែងណានៅកណ្ដាលភ្នំពេញដើម្បីយើងភ្ជាប់ព្រោះបើសិនជាធ្វើអាហ្នឹងយើងដាក់ជើងកណ្ដាលមួយទៅខាត់ប្រហែលលេនអញ្ចឹងចង្ការផ្លូវរួមហើយយើងពង្រីកយើងដោះអតែភ្លើងសម្រាប់អ្នកពីភ្នំពេញពីពលានហោះទៅប៉ុន្តែយើងបករួមសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរលើដីបើចាំបាច់បើធ្វើជើងតូចល្អតែជើងភាគច្រើនធំព្រោះជើងតូចប្រហែលមានពីណាចង់ជីកលើនឹងយើងគិតគូកវាត់ក្រុងកន្លែងល្អកវាត់ក្រុងដែលចូលទៅតាមព្រោះទីទៀតប្រជាពលរដ្ឋយើងនឹងរីកទៅកវាត់ក្រុងកវាត់ក្រុងឡើងទៅជាកវាត់ក្រុងតិចហើយទីទៀតបាទកវាត់ក្រុងឥឡូវមិនសូវមានដីស្រែទីទៀតទៅជាបរិយទៅជាផ្ទះទៅជារោងចក្រកន្លែងធ្វើការច្រើនហើយគិតគូអានឹងមកជំហានមុនអាចគិតគូរីសែលទុកអញ្ចឹងការគិតគូរបៀបបរិយសកម្មចាំបាច់ហើយជាពិសេសការរៀបចំក្រុងផែនការនគររូបនីយកម្មហើយការរៀបចំគ្រប់គ្រាន់ការរៀបចំសំណង់និងប្រព័ន្ធសវត្ថិភាពខ្ញុំបានឲ្យអាយដាមកែវរតនៈប្រឌិតមើលរៀបចំមកឲ្យមិនតាន់ដឹងថាបានដល់ណាហើយទេឯដំកែវរតនៈបានមកពីណាមកពីក្រសួងរដ្ឋធម្មពលបាទបងចាំឲ្យគិតគូអំពីច្បាប់គ្រប់គ្រងអារឿងប្រព័ន្ធអុសហ្គាសចូលក្នុងផ្ទះព្រោះអាគារយើងថ្ងៃក្រោយអាគារខ្ពស់ហើយប្រើប្រព័ន្ធហ្គាសច្រើនមនុស្សឡើងដុតអងទៅអគិសនីទៅហ្គាសអញ្ចឹងត្រូវមានប្រព័ន្ធសវត្ថិភាពត្រូវគ្រប់គ្រងយ៉ាងម៉េចដោះមិនស្រួលផ្ទុះមកអាគារដាក់មិនស្រួលខុសមកអាគារតើគិតហើយហើយរៀបចំបោកជាមួយក្រសួងដែនដីសម្ដងដាក់ស្តង់ដាទាំងភ្លើងទាំងទឹកទាំងហ្គាសពួកអាគារខ្ពស់ៗថ្ងៃក្រោយអស់មើលនៅអង់គ្លេសនៅកន្លែងខ្លះផ្ទុះម្ដងផ្ទុះមិនតិចទេចឹងសូមឲ្យប្រគំចូលនៅក្នុងអាការរៀបចំផែនការនិងគោលនយោបាយគោលការណ៍សមត្ថភាពអាគារសម្ឡងនឹងត្រូវគិតទាំងអានឹងពួកយើងព្យាករព្យាបរិវត្តឥឡូវទិញហ្គាសដាក់ធុងមកកន្លែងខ្លះមានផ្ទុះធុងប៉ុន្តែថ្ងៃក្រោយអត់ទេគឺមានក្រុមហ៊ុនមួយគាត់ផ្គត់ផ្គង់ជាតំបន់គាត់រៀបចំប្រព័ន្ធដោយប្រព័ន្ធខ្សែកាបឥឡូវចឹងដោយប្រព័ន្ធទឹកឥឡូវចឹងគាត់ថាថ្ងៃក្រោយលក់គេគេនឹងរៀបតយោហើយបើសិនជាយើងឧទាហរណ៍ប្រតិបត្តិកលក់គេហ្នឹងអត់មានសមត្ថភាពអត់មានស្តង់ដាគាត់ចាក់បឋមបឋាយរៀបចំតយោទឹកបឋមបឋាយអត់គេថាបថុយបឋាអត់អីទេរៀបមិនច្បាស់ត្រឹមមួយលេខយើងកោះការ៉ូយើងដេកបានតែអាគារនេះណាផ្ទុះស្រាប់តែវាលិចមកយប់ទល់ភ្លឺទីមួយអាចស្លាប់ទីពីរបើមានភ្លើងអីឆ្លងភ្លើងអីគឺផ្ទុះតែម្ដងអញ្ចឹងត្រូវគិតគូបរិសកម្មទៅលើរឿងសំដងរឿងអាគាររឿងក្រុងអញ្ចឹងខ្ញុំសូមឲ្យស្ថាប័នក្រសួងពាក់ព័ន្ធគិតគូរឿងនេះឲ្យបែបតែនវិជាប្រដ្ឋត្រូវការរស់ដោយសេចក្តីសុខស្ថិរភាពសន្តិសុខសវត្ថិភាព
សវត្ថិភាពរួមទាំងសវត្ថិភាពនៃការរស់នៅដោយការតម្លើងអាគារតម្លើងអីទេសវត្ថិភាពស្តង់ដារធ្វើអាគារតែវាស្តង់ដារកុំឲ្យធ្វើឲ្យបាក់កុំឲ្យធ្វើឲ្យមិនយកខ្សាច់ស្តង់ដារទៅយកខ្សាច់សមុទ្រយកមកអីមកធ្វើកុំធ្វើឲ្យមិនទាន់បានប៉ុន្មានផងចាប់ផ្ដើមត្រេតទៅមានប្រព័ន្ធភ្លើងធ្វើឲ្យត្រូវតែមានតស៊ូប៊ូប្រព័ន្ធទឹកប្រព័ន្ធកែប្រព័ន្ធតែពាក់ព័ន្ធជាមួយប្រជាប្រដ្ឋនៅខាងក្រៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តគិតឲ្យអំពីផាសុកភាពកន្លែងតំបន់បៃតងត្រូវគិតគូរឲ្យច្បាស់តំបន់បៃតងត្រូវតែមានឲ្យអភិវឌ្ឍឲ្យបានព្រោះយើងអត់អាចរស់នៅ20 30ឆ្នាំទៀតងាកទៅណាសិតតែអាគារទាំងអស់ទេសិតតែបេតុងទាំងអស់ទេត្រូវមានដើមឈើឥឡូវនៅដីកន្លែងល្អណាស់នៅក្នុងតំបន់60ម៉ែត្រគួរតែមានតំបន់បៃតងទុកឲ្យប្រជាពលរដ្ឋរៀបចំជាស៊ូតឥឡូវនៅក្រុងក៏រៀបចំកន្លែងមួយដែលសាមឥឡូវឯដំគង់ស្រេងដាំដើមឈើច្រើនជាផាកមួយសួនសម្រាប់ប្រជាពលរដ្ឋមិនមែនសួនកន្លែងយើងដើរហាត់កីឡារាល់ថ្ងៃយើងមានឲ្យប៉ិនគួររៀបចំសួនអាជីវជាតិមួយសម្រាប់ដាំដើមឈើធំធំប្រជាពលរដ្ឋទៅពិកនិចទៅលេងកុនសឺតទៅអីនៅនោះទៅដើម្បីគាត់សុបាយផាសុខភាពផងហើយនៅតាមរាជធានីទៅតាមខេត្តនីមួយមួយគួរគិតឲ្យតំបន់នៅចិត្តទីរួមខេត្តគួរតែរក្សា 100-200 ហិកតាបើសិនជាមានទុកឲ្យសម្រាប់ធ្វើផាកនៅទឹកឯក្រំបាទពោជីវភាពយើងមើលគេហៅជាវត្តអង្កាលពីនៅក្រលំបាកយើងចង់ធ្វើម៉េចឲ្យបានតែចូលកាពះសិនរឿងឆ្ងាញ់មិនឆ្ងាញ់រឿងបួយឲ្យបានគ្រប់ចេញពីអពើតមកឲ្យតែបានគ្រប់សិនយើងមានសមត្ថភាពគ្រប់យើងគិតពីរឿងឆ្ងាញ់ក្រោយមកយើងគិតពីសុខភាពយើងគិតអំពីផាសុខភាពគិតពីគ្រួសារគិតពីកូនចៅអញ្ចឹងការរៀបចំទីក្រុងមួយដែលអាចរស់នៅបានដោយល្អផាសុខភាពសម្រាប់ប្រជាពលរដ្ឋមិនគិតតែត្រឹមមានអាគារល្អទៅទេត្រូវគិតទាំងបរិស្ថានជុំវិញដើម្បីប្រជាពលរដ្ឋងាយស្រួលសន្តិសុខក៏ល្អសុវត្ថិភាពក៏ល្អធ្វើដំណើរក៏ស្ទះបញ្ហាបំពុលក៏មិនគេថាមិនជាបញ្ហាចោតកន្លែងតំបន់ដែលអាចជុំគ្នាដោយផាសុខភាពដូចជាឧទ្យានជាតិកំពីសម្រាប់សាធារណៈថាឧទ្យានសាធារណៈយើងដល់ឧទ្យានជាតិធំឧទ្យានសាធារណៈបានហៅ public park ឧទ្យានសាធារណៈនៅក្នុងក្រុងរបស់យើងសម្រាប់រៀបចំបែបនេះឲ្យល្អសម្រាប់គាត់ថ្ងៃស្អែកដើរជុំវិញនឹងនាំកូននាំចៅរុញអាទេជុំវិញត្រូវគិតបែបនេះគឺគិតបរិសកម្មតែយើងត្រូវរៀបចំអញ្ចឹងការគិតគូរដូចយើងធ្វើស្ពានថ្ងៃនេះគឺគិតគូរឲ្យហើយពីរកន្លងឲ្យហើយដើម្បីកុំឲ្យទី1បច្ចុប្បន្នកុំឲ្យកកស្ទះយើងជួយសម្រួលបានប្រមាណពេលដែលធ្វើឲ្យគឺទៅថ្ងៃក្រោយគឺជួយកាត់បន្ថយសម្ពាធនៃការស្ទះចរាចរណ៍បន្ធូរការរស់នៅកន្លែងនេះតំបន់នេះនិងតំបន់នៅខាងពលាចន្ទោះកាន់តែល្អមិនមែនតែក្នុងតំបន់នឹងសម្រាប់អ្នកតាខ្មៅសម្រាប់អ្នកតាកែវអ្នកតាលេបតីដែលមកឆ្លងកាត់កន្លែងនេះប្រើកន្លែងនេះកាន់តែសម្បូរបែបយកក្រុងទៅដាក់ចិត្តផ្ទះប្រជាពលរដ្ឋតែម្ដងដើម្បីឲ្យរីកក្រុងបន្តទៀតកថាដែលខ្ញុំថាភ្ជាប់សាច់ភ្ជាប់ឈាម
ជាប់សាច់ជាប់ឈាមបានន័យថាមិនត្រឹមជាប់តែរដ្ឋបាលទេប៉ុន្តែជាប់កម្រិតជីវភាពបង្រួមគម្លាតនៃជីវភាពនិងរបៀបរបបនៃការឥឡូវក្រុងតាខ្មៅរីកហេដ្ឋារចនាសម្ព័ន្ថមើលមិនចាញ់កន្លែងព្រំពេញកន្លែងខ្លះទេតែថ្ងៃក្រោយអាចកាន់តែថែមបើកន្លែងនេះរីកតាំងតែខ្លាំងធាក់ទៅដល់ទលេបទីដល់អីកាន់តែរីកបន្តទៀតព្រោះវារីកចឹងបាទចឹងទលេបទីតកែវអាចព្រួយបារម្ភថាវារីកធំអាចភ្នំពេញសូមយកមកថែមតាអំភាមកអីអាបាកែតកែវអត់ទេតាពីពីអ្នកបានហើយតែផ្លូវនេះទៅនេះហើយជាការគិតគូរហើយនេះមិនទាន់និយាយទៅដល់ព្រែកជីកហ្វូណនដែលធ្វើផងព្រែកជីកហ្វូណនដែលធ្វើនឹងបង្កើតសកម្មភាពសេដ្ឋកិច្ចធំទៀតនៅខេត្តតកែវខេត្តកណ្ដាលអញ្ចឹងការរីកនៅទិសខាងត្បូងភាគខាងត្បូងភ្នំពេញគឺមានសក្តានុពលធំណាស់ហើយប្រជាពលរដ្ឋដែលរស់នៅខណ្ឌដង្កោរស់នៅខេត្តតកែវរស់នៅខេត្តកណ្ដាលនិងរាជធានីភ្នំពេញគឺមានសក្តានុពលធំណាស់សម្រាប់ចំនួនកូនចៅយើងទៅថ្ងៃមុខនឹងការអភិវឌ្ឍចឹងហើយទៀងទានៅការរៀបចំឲ្យបានកាន់តែល្អប្រសើរខ្ញុំជឿថាក្នុងរយៈពេល20ទៅ30ឆ្នាំទៀតតំបន់ទលេបទីតំបន់ភ្នំតមៅនឹងក្លាយទៅជាជាយក្រុងហើយទោះបីជាមិនរដ្ឋបាលក៏ដោយប៉ុន្តែវានឹងទៅជាតំបន់ដែលអភិវឌ្ឍខ្ពស់ហេដ្ឋារចនាសម្ព័ន្ធនិងជីវភាពរស់នៅប្រជាពលរដ្ឋមិនចាញ់អ្នកក្រុងប្រមាណទេនេះគឺជាការរំពឹងទុករបស់ខ្ញុំដល់រាបណាយើងការបន្តរីកចម្រើនក្នុងសុខសន្តិភាពដូចថ្ងៃនេះបាទលោកអ៊ំស្រីមែងគាត់មកគាត់ថានៅនឹងតាំងពីសង្គមចាស់ខ្ញុំសួរថាអ៊ំស្រីបើប្រៀបធៀបកាលពីអ៊ំនៅក្មេងមានដែរសម័យទេថាតំបន់តែលោកអ៊ំនៅនឹងមានរីកទៅជាហេដ្ឋារចនាសម្ព័ន្ធទៅជាក្រុងរណបពលានហោះដូចថ្ងៃនេះផែជាលោកអ៊ំមិនសម័យឃើញទេក្នុងរយៈពេលផែជា30-40ឆ្នាំមុន20ឆ្នាំមុនក៏មិនអាចសម័យបងដែរត្រឹមតែឲ្យតែផ្លូវជាតិលេខ2នេះតបានល្អទៅបានហើយទៅហ៎ឲ្យតែផ្លូវកាត់តាមលំជ័យនេះឲ្យកុំឲ្យដាច់ទៅស្ពីដូចស្ពានមេគុណស្ពានគុណគ្រូណាស្ពានណាផ្លូវគូស្រូវនេះចាក់ទៅដល់ផ្លូវជាតិលេខ3ហ៎ពេជ្រជ័យបាទអាកន្លែងនឹងឲ្យតែផ្លូវនឹងល្អទៅបានហើយឲ្យតែផ្លូវជាតិលេខ2តបានហើយអត់ដែលមានប្រជាពលរដ្ឋនៅតំបន់នេះសម័យឃើញថានឹងមានផ្លូវខ្វាត់ខ្វែងទៀតទេបែបហ្នឹងអញ្ចឹងយើងមកដល់ថ្ងៃនេះយើងឃើញប៉ុណ្ណឹងនៅសល់លទ្ធភាពច្រើនណាស់ដែល30ឆ្នាំទៀតយើងមិនទាន់សម័យឃើញតែនឹងកើតមានហើយជាពិសេសរឿងហេដ្ឋារចនាសម្ព័ន្ធនិងសមត្ថផលធំធំបន្ថែមទៀតជាក់ស្ដែងដែលក្រុងនឹងកើតមានគឺពលានយន្តហោះអន្តរជាតិនៅទីនេះនឹងប្រេជីកហ្វូណននឹងត្រូវកើតឡើងនឹងត្រូវបុកគ្រឹះនៅថ្ងៃ5ខែ8ខាងមុខនេះដែលយើងនឹងឃើញផ្ទាល់តែម្ដងបាទមិនចាំបាច់កូនចៅយើងទេតែក្រោយពីប្រេជីកនេះបង្កើតសក្តានុពលកន្លែងនេះនឹងក្លាយទៅជាអីយើងនឹងបន្តឃើញជាជំហានជំហានប៉ុន្តែចំនួនកូនយើងចៅយើងកាន់តែឃើញច្រើនជាងនេះនេះហើយការអភិវឌ្ឍប្រទេសនិងការរៀបចំហើយស្ពានដែលយើងមាននឹងដាក់នៅទីនេះដែលក្នុងរយៈពេលសាងសង់ហើយនឹងទៅជាសមិទ្ធផលធំមួយនៅទីនេះក្នុង20ឆ្នាំទៀតនឹងក្លាយទៅជាសមិទ្ធផលតូចពុះនឹងជាសមិទ្ធផលមួយក្នុងចំណោមសមិទ្ធផលជាច្រើនទៀតប៉ុន្តែយើងត្រូវអបអរសាទរអ្នកខ្លះដើរមើងងាយស្រុកខ្មែរថាស្ពានយើងប៉ុណ្ណេះហេតុអីក៏អួតប៉ុណ្ណេះ
ហេតុអីក៏យើងដូចជាកិញ្គក់ក្អាត់ក្នុងក្អមខ្ញុំថាកម្ពុជាមិនមែនក្អាត់ក្នុងក្អមទេក្អាត់នៅក្នុងក្អមយើងមើលនៅក្នុងក្អមនៅក្នុងពាងរបស់យើងអ្នកនៅខាងក្រៅមិនបានមើលឃើញស្អីខ្លះនៅក្នុងពាងនេះបានមិនឲ្យតម្លៃអ្នកនៅក្នុងពាងនេះបានឃើញថាពីមុនវាអត់មានអីទាំងអស់ឥឡូវចាប់ផ្ដើមមានក៏ផ្លោចាប់ផ្ដើមមានស្អីនៅក្នុងហ្នឹងបានយើងចាប់ផ្ដើមអបអរសាទរមើលបច្ចេះចឹងវិញអ្នកធ្លាប់រស់នៅស្រុកគេគេរីចម្រើនលឿនល្អហើយរឿងរបស់គេកំភ្លេចថាប្រទេសនោះមុននឹងមានស្ពានអាកាសរាប់នេះអង្កាលពីគេធ្វើស្ពានអាកាសលើកទី1ឆ្នាំ60ជាងឆ្នាំ70ជាងប្រជាពលរដ្ឋគេក៏មានមោទនភាពដូចយើងរាល់ថ្ងៃនេះដែរអញ្ចឹងយើងត្រូវមោទនភាពនៅអ្វីដែលយើងមានហើយរួមគ្នាបង្កើតនៅសមិទ្ធផលដែលជាកូនជាទីមោទនភាពបន្តទៅទៀតនេះគឺជាអ្វីដែលយើងត្រូវធ្វើដូចយើងធ្វើស្ពានអញ្ចឹងកាលមុនយើងមានតែស្ពានមួយកន្លះទេចេញពីអពតមកមានតែស្ពាន5នីវងយើងហៅស្ពានច្បារអំពៅនេះជាមួយស្ពានជ្រោយច ਵਾ ដាច់មកកណាត់ឥឡូវពីទន្លេមេគង្គទន្លេមេគង្គចុះមកក្រោមនេះយើងដូចមាន2 10ស្ពានធំធំហើយគ្រាន់តែនៅម្ពិញនេះយើងមាន5 6ហើយយើងធ្វើបន្ថែមទៀតបានន័យថាយើងត្រូវបន្តអបអរសាទរពិតណាស់យើងមានកាន់តែច្រើនស្ពានអាកាសមានកាន់តែច្រើនអញ្ចឹងខ្ញុំសូមប្រាប់ទៅវិញថាកម្ពុជាថាយើងអួតដោយសារយើងកែបក្នុងដងប៉ុន្តែអ្នកដែលនៅក្រៅដងមិនបានឃើញការវិវត្តក្នុងដងនេះទេយើងត្រូវមោទនភាពនៅអ្វីដែលកម្ពុជាកម្ពុជាមិនចាំបាច់ប្រៀបធៀបជាមួយប្រទេសផ្សេងទេកម្ពុជាត្រូវប្រៀបធៀបជាមួយខ្លួនយើងអ្នកដង្កោត្រូវប្រៀបធៀបជាមួយអ្នកដង្កោកាលពី10ឆ្នាំ20ឆ្នាំមុនថាតើពីឥឡូវយើងមានអីជាងមុនត្រូវមានមោទនភាពលោកតាលោកយាយអ៊ំពូមីងត្រូវមោទនភាពចំពោះកូនខ្លួនចៅខ្លួនទោះបីជាទៅរៀនចប់បាក់ឌុបក៏ដោយព្រោះថាជំនាន់មុនយើងអត់ទាន់មានលទ្ធភាពឥឡូវមានរឿងកូនគេផ្សេងរៀនបានបាក់ឌុបរៀនបានបណ្ឌិតរៀនធ្វើអីរឿងកូនគេតែកូនយើងត្រូវមោទនភាពភូមិយើងស្រុកយើងក្នុងខណ្ឌយើងរាល់សមិទ្ធផលថ្មីថ្មីត្រូវមានមោទនភាពព្រោះកាលមុនអត់ផ្លូវទៅជាផ្លូវអាទេសផ្លូវកង់ផ្លូវដីឥឡូវយើងធ្វើផ្លូវបេតុងទោះបីជានៅព្រំពេញមានបេតុងធំក៏ដោយតែយើងត្រូវមានមោទនភាពសមិទ្ធផលក្នុងខណ្ឌរបស់យើងព្រោះគ្មានពីណាឲ្យតម្លៃសមិទ្ធផលក្នុងខណ្ឌយើងជាងប្រជាជននៅខណ្ឌដង្កោនោះទេត្រឡប់ទៅវិញគ្មានពីណាឲ្យតម្លៃសមិទ្ធផលនៅប្រទេសកម្ពុជាជាងប្រជាជនខ្មែរនោះទេអញ្ចឹងអ្នកខ្លះសូមកុំដើរប្រអប់ប្រទេសខ្លួនឯងសូមលើកប្រទេសខ្លួនឯងខ្លះផងបាទយើងនឹងបន្តធ្វើតទៅទៀតពីអត់មកមានពីមានតិចទៅមានច្រើននេះគឺជាអ្វីដែលយើងត្រូវធ្វើពីគេជួយធ្វើទាំងអស់ទៅជាពេលដែលយើងមានសមត្ថភាពធ្វើខ្លួនឯងដោយកូនខ្វែនេះហើយគឺជាអ្វីដែលត្រូវធ្វើស្ពានតែធ្វើនេះស្ពានក្រុមហ៊ុន OCIC ធ្វើវិស្វករខ្មែរយើងហ៎បាទឥឡូវគ្រាន់តែស្ពានអាកាសនេះស្ពានអាកាសដំបូងយើងពឹងវិស្វករពីប្រទេសផ្សេងមកធ្វើឥឡូវស្ពានអាកាសនេះយើងធ្វើពីខ្សែធំទៀតធ្វើដោយកូនខ្មែរសុទ្ធសាធអញ្ចឹងមិនថាមិនត្រឹមតែធ្វើទេធ្វើដោយកូនខ្មែរទៀតបាទសល់ពីអពតគេវាយចោលវិស្វករប្រមាណឥឡូវយើងប្រោះប្រាលធ្វើខ្លួនឯងទៀតនឹងហើយជាមោទនភាពរបស់យើងអ្នកញ៉ាពងគៀវស្នែកាលតែខ្ញុំទៅមើលពលានយន្តហោះគាត់ថាពលានយន្តហោះយើងមានជំហាន2ជំហាន1គឺយើងឲ្យវិស្វករពីអង់គ្លេសពីអីមកគូសប្លង់ជួយធ្វើច្រើន
ប៉ុន្តែពេលធ្វើនេះយើងដាក់វិស្វករខ្មែរដើម្បីរៀនធ្វើដល់ពេលយើងពង្រីកជំនាញ2យើងនឹងប្រើប្រាស់វិស្វករខ្មែរយើងភាគច្រើនមែនទេបាទនេះហើយជាសមិទ្ធផលរបស់យើងយើងមិនអាចទៅថាឯងវិស្វករខ្មែរធ្វើស្ពានអាកាសបានអួតម៉េះវិស្វករជប៉ុនគេធ្វើបានដល់ស្ពានកាត់សមុទ្ររាប់រយគីឡូគេធ្វើបានអបអរសាទរប៉ុន្តែកុំភ្លេចយើងត្រូវមានមោទនភាពទៅដល់ប្រជាពលរដ្ឋយើងដែលពីមុនធ្លាប់តែរងកាត់ដោយសារសង្គ្រាមមិនបានធ្វើស្ពានអាកាសទេងើបចេញពីអពតអត់សូវមានទុនទៀតមនុស្សឥឡូវទៅប្រដោះប្រដាលហើយយើងធ្វើបានខ្លួនឯងនេះហើយជាមោទនភាពដែលថាបើថាយើងជាងក្អែបគេថាកែបក្នុងដងក៏ថាចោះតែដងរបស់កម្ពុជាកាន់តែពេញទៅកាន់តែប្លែកទៅកាន់តែសម្បូរបែបទៅកាន់តែមានកែបកាន់តែច្រើនតាំងតែមានលទ្ធភាពកសាងដងមួយនេះឲ្យមានភាពត្រជាក់ត្រជុំសម្រាប់កែបទាំងអស់អ្នកឯងថាអីថាចោះគួរតែមានមោទនភាពសម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងសម្រាប់ភូមិครอบយើងនេះហើយគឺជាការព្យាករណ៍និងរំពឹងទុកឯករាជ្យភាពរបស់ជាតិសមត្ថភាពកសាងខ្លួនឯងកសាងអភិវឌ្ឍគ្រប់គ្រងម្ចាស់ការក្នុងកម្រិតយ៉ាងហោចណាស់កម្រិតមធ្យមនិងឈានទៅដល់ការសម្រេចប្រជាពលរដ្ឋយើងផ្ដល់លទ្ធភាពឲ្យគាត់ដែលគាត់ចង់បានមានតែប៉ុណ្្នឹងគឺឯករាជ្យភាពឯករាជ្យភាពគឺផ្អែកទៅលើឱកាសរៀនសូត្រឱកាសការងារឱកាសប្រតិបត្តិចាំកូនចៅមានឱកាសដើម្បីរកចំណូលខ្លួនគាត់គ្រប់គ្រងផ្ទះសម្បែងទ្រព្យសម្បត្តិឯកជនគាត់មានសិទ្ធិសេរីភាពសម្រាប់ធ្វើអីក៏បាននៅក្នុងផ្លូវច្បាប់នេះហើយគឺឯករាជ្យភាពរបស់ប្រជាជនប្រទេសយើងដូចគ្នាអញ្ចឹងថ្ងៃនេះលោកអ៊ំពូមីងបងប្អូនសង់សមិទ្ធផលថ្មីនេះស្ពានអាកាសផ្លូវនេះគឺធ្វើដើម្បីផ្ដល់លទ្ធភាពនឹងឯករាជ្យភាពបន្តទៀតជូនប្រជាពលរដ្ឋដែលនឹងត្រូវធ្វើដំណើរពីខាងភ្នំពេញទៅខេត្តកណ្ដាលដោយបន្ថែមផ្លូវបន្ថែមទៀតចូលទៅក្នុងតំបន់ដែលត្រូវអភិវឌ្ឍនៅពេលខាងមុខនេះបាទអញ្ចឹងនឹងប្រើប្រាស់រួមគ្នាតតសៃឈាមចូលគ្នាកន្លែងដែលកូនចៅប្រជាពលរដ្ឋណាក់ដង្កោនឹងមានឱកាសធ្វើការបំពេញការងារនិងអភិវឌ្ឍបន្ថែមទៀតនៅទីនេះអញ្ចឹងថ្ងៃនេះការសម្ពោធខ្ញុំសូមអរគុណសាជាថ្មីទៅដល់ក្រុមហ៊ុន OICIC ក៏ដូចជាសាលារាជធានីភ្នំពេញរដ្ឋបាលខេត្តកណ្ដាលក្រសួងសាធារណការមន្ទីរសាធារណការដឹកជញ្ជូនគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់សូមបន្តចូលរួមដើម្បីធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធនេះបានដល់មកសូមមួយថ្ងៃទៅមើលបលាយទឹកឥឡូវសំបីតែប្រព័ន្ធធនធានទឹកហ្នឹងក៏ត្រូវគិតដល់កន្លែងទឹកដែរយើងបដោះទឹកពីអរ៉ាល់មកប្រែកថ្នោតយើងធ្វើប្រព័ន្ធបដោះបលាយធំធំ3-4ដើម្បីបធូរសម្ពាធទឹកហើយឥឡូវយើងកាយបលាយបន្ថែមហើយបលាយនេះនឹងបុកទៅតំបន់ពលានហោះដើម្បីកាយទឹកហើយបដោះទឹកចេញពីនោះកុំឲ្យលិចពលានហោះហើយចាក់ទៅបលាយ96ទៅបរស័កនឹងទឹកធ្លាក់ទៅកន្លែងទលេបទីដើម្បីគបខងកន្លែងនោះផ្ដល់ខាងកសិកម្មបន្ថែមអញ្ចឹងការគិតគូរប្រតិកលាទាំងអស់នេះគឺដើម្បីឲ្យរីកចម្រើនទាំងអស់គ្នាបាទអញ្ចឹងអ្នកអង្ញាពងគៀវសែធ្វើពលានហោះឲ្យមិនហោះក្នុងទឹកទេពលតំបន់ខ្លះយើងទៀត
ដូចថ្ងៃមុននៅសាក់សពើកន្លែងហ្នឹងទៀតប៉ុន្តែយើងទៅចាក់ដីចាក់មិនអស់ទេរាប់មើលនេះតាហើយទៅរើម៉េចបើមើលរោងចាក់ហើយបរិយនៅពេញនោះអញ្ចឹងបានធ្វើបលាយទឹកដាក់ស្ថានីយ៍បូមទឹក4បាទសម្រាប់ខិតខំបូមមិនដោះទឹកតាំងពីកតោកផ្លូវជាតិលេខ4អីបោះបាទអញ្ចឹងយើងសង្ឃឹមថាថ្ងៃក្រោយដោះជួយប្រជាពលរដ្ឋការរំពឹងទុកបែបនេះពួកកន្លែងសាក់សពើនេះតិចទៀតក៏នឹងរីកដែរឥឡូវរីកមួយចំនួននៅដីប៉ុន្តែតិចទៀតពួកឃើញតំបន់បរិយតំបន់រោងចាក់តំបន់ការងារច្រើនទៅទៅហើយដាំគួងផ្សេងថាត្រូវតែធ្វើអាហ្នឹងបើមិនធ្វើទេគឺពិបាកហានិភ័យខ្ពស់បើសិនជាទឹកនេះហៀទៅខាងនោះអាចខាតបង់ទ្រព្យសម្បត្តិប្រជាពលរដ្ឋរាប់ពាន់លានដុល្លារខូចខាតអញ្ចឹងតំបន់មួយចំនួនដែលទឹកលេចមកអាចចូលកន្លះម៉ែត្រអីចូលក្នុងផ្ទះឥឡូវសង្ឃឹមថាយើងនឹងដោះហើយទឹកឆ្នាំនេះដើម្បីយើងប្រឌិតមើលថាតើគ្រប់គ្រាន់ឬនៅដែលយើងធ្វើបើសិនមិនគ្រប់គ្រាន់យើងនឹងឆ្នៃបន្ថែមដើម្បីធ្វើយ៉ាងម៉េចបន្តជួនអ្នកភ្នំពេញអ្នកតកោអ្នកកដានេះហើយការរៀបចំក្រុងឲ្យគាត់រស់នៅមិនត្រឹមតែបរិមាណទេត្រូវគិតទាំងអស់ដើម្បីធានាថាប្រជាពលរដ្ឋយើងរស់នៅដោយសេចក្តីសុខស្ថិរភាពដោះស្រាយបាននៅដំណោះស្រាយទឹកភ្លើងសេដ្ឋកិច្ចការងារសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពដើម្បីបានល្អជូនប្រជាពលរដ្ឋហើយប្រព័ន្ធគមនាគមន៍តភ្ជាប់ដែលយើងធ្វើថ្ងៃនេះគឺជាកិច្ចការសំខាន់អាដាមលោកជំទាវអលោកលោកស្រីដើម្បីជំរុញការអភិវឌ្ឍទីក្រុងឲ្យកាន់តែទំនើបនិងឆ្លើយតបទៅនឹងការកើនឡើងនៃនគររូបនីយកម្មខ្ញុំសូមផ្ដល់នៅទស្សនៈនិងអនុសាសន៍មួយចំនួនដូចខាងក្រោមទី1ចំពោះស្ថាបនាការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធរូបវន្តក្នុងទីក្រុងក្រសួងស្ថាប័នជំនាញនឹងរដ្ឋបាលរាជធានីភ្នំពេញត្រូវបន្តអនុវត្តដោយឈរលើគោលការណ៍ជាអាទិភាព2ទី1បង្កើនល្បឿនក្នុងការអភិវឌ្ឍទីក្រុងដោយត្រូវដើរឲ្យមានឲ្យបានមុនសេចក្តីត្រូវការរបស់ប្រជាជននិងបង្កើនការវិនិយោគស្របតាមប្លង់គោលប្រើប្រាស់ដីធ្លីរាជធានីភ្នំពេញឆ្នាំ2035និង2ផ្ដើមគិតពីកិច្ចការសាងសង់សំណង់នីមួយៗឲ្យស្របតាមការវិវត្តនៃតម្រូវការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិទី2រដ្ឋបាលរាជធានីភ្នំពេញត្រូវបន្តសិក្សាបន្ថែមអំពីការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗដែលមានលក្ខណៈទំនើបវៃឆ្លាតនិងសន្សំសំចៃខ្ពស់ក្នុងគម្រោងហេដ្ឋារចនាសម្ព័ន្ធរូបវន្តក្នុងរាជធានីភ្នំពេញដោយជាការបំពាក់កាមេរ៉ាសុវត្ថិភាពអំពូលសូឡានិងប្រព័ន្ធស្រោចស្រពស្វ័យប្រវត្តិទៅតាមសួនច្បារសាធារណៈដើម្បីឲ្យទីក្រុងរបស់យើងកាន់តែមានភាពទាក់ទាញប៉ិនិតនិងស័ក្តិសមជាទីក្រុងឆ្លាតអាស៊ីទី3រដ្ឋបាលរាជធានីភ្នំពេញត្រូវបង្កើនការដាំដុះគម្របបៃតងក្នុងទីក្រុងដើម្បីកាត់បន្ថយកម្ដៅនិងឧស្ម័នផ្ទះកញ្ចក់ជាពិសេសនៅតាមតំបន់ការដ្ឋានដែលត្រូវស្ថាបនាហេដ្ឋារចនាសម្ព័ន្ធរូបវន្តថ្មីៗដូចក្នុងករណីការដាំដើមឈើបន្ថែមនៅចំណុចគល់ស្ពានជ្រោយចង្វាត្រៃខាងលិចនិងគម្រោងស្ពានអាកាសមរតកដែលជួយជាដើមទី4រដ្ឋបាលរាជធានីភ្នំពេញត្រូវខិតខំជំរុញការអនុវត្តផែនការវិនិយោគហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូនិងប្រព័ន្ធរំដោះទឹកសម្រាប់បញ្ជៀសការជន់លិចដោយទឹកជំនន់ទឹកភ្លៀងនៅតំបន់ភូមិសាស្ត្ររាជធានីភ្នំពេញសម្ដៅធ្វើយ៉ាងណាឲ្យទីក្រុងរបស់យើងកាន់តែមានភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុទន្ទឹមនឹងនេះរដ្ឋបាលរាជធានីភ្នំពេញត្រូវបន្តចុះពិនិត្យដោយស្រ័យប្រព័ន្ធបណ្ដាញលូអណ្ដូងលូនិងប្រព័ន្ធបលាយរំដោះទឹកព្រមទាំងត្រៀមជាស្រេចដើម្បីធ្វើអន្តរាគមន៍ចំពោះករណីចំនួនទឹកភ្លៀង
និងប្រធានសភានានាដែលអាចកើតមានជាយថាហេតុទី5រដ្ឋបាលរាជធានីភ្នំពេញត្រូវបន្តយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដែលជាអាទិភាពគន្លឹះរបស់រាជរដ្ឋាភិបាលដើម្បីពង្រឹងការងារសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈបង្ក្រាបចោរប្លន់ចោរលួចចោរឆក់និងក្វេងទំនើងទៅតាមសាលារៀនទូសហគមន៍ឡើយធានាសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិអន្តរជាតិឲ្យបានល្អប្រសើរពោលគឺបន្តចាត់វិធានការឲ្យបានជាប្រចាំដោយជាប់ដោយជាភ្លៀងរលឹមដើម្បីដោយមិនត្រូវលើកលែងឡើយទី6រដ្ឋបាលរាជធានីភ្នំពេញត្រូវយកចិត្តទុកដាក់រំដោះចិញ្ចើមផ្លូវក្នុងទីក្រុងឲ្យខាងទៅបានដើម្បីសម្រួលចរាចរណ៍និងកាត់បន្ថយការកកស្ទះចរាចរណ៍សម្ដៅម្យ៉ាងកាត់បន្ថយថ្លៃនៃការធ្វើដំណើរចំណេញពេលនិងសេដ្ឋកិច្ចបង្កើនសេវាកម្មជិះរថយន្តក្រុងនិងម្យ៉ាងទៀតកាត់បន្ថយផលប៉ះពាល់ដល់បរិស្ថាននៅក្នុងទីក្រុងជាមួយនឹងការបង្កើនសម្រស់របស់រាជធានីយើងបន្ថែមលើនេះចំពោះការកកស្ទះចរាចរណ៍នៅភ្នំពេញទៅចេញពីការបម្រើការងារនៅម៉ោងទៅនឹងចេញបម្រើការងាររដ្ឋបាលរាជធានីភ្នំពេញទៅដាក់កម្លាំងនគរបាលសម្របសម្រួលចរាចរណ៍ជូនប្រជាពលរដ្ឋរហូតដល់ស្ថានភាពចរាចរណ៍ត្រឡប់មកសភាពធម្មតាវិញទើបកម្លាំងចេញកាត់បន្ថយផលប៉ះពាល់ចរាចរណ៍ប្រជាជនតាមរយៈពិធីនៅថ្ងៃនេះខ្ញុំសូមអំពាវនាវបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នេះនិងអ្នកតំបន់ដំណើរឆ្លងកាត់ទាំងឡាយសូមមេត្តាចូលរួមសហការផ្តល់ភាពអធ្យាស្រ័យយោគយល់និងការអត់ធ្មត់ចំពោះផលប៉ះពាល់និងការរំខាននានាដែលអាចកើតឡើងដោយសារការរដ្ឋានស្ថាបនាស្ពានអាកាសថ្មីដែលនឹងចាប់ផ្ដើមនៅពេលនេះក្នុងនាមរាជរដ្ឋាភិបាលក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណចំពោះអាដាមអភិបាលនៃគណៈភិបាលរាជធានីភ្នំពេញព្រមទាំងបងប្អូនប្រជាពលរដ្ឋដែលបានប្ដូរផ្ដើមគំនិតស្នើឲ្យមានការប្រសិទ្ធភាពស្ពានអាកាសទី1ដែលត្រូវបើកការដ្ឋាននៅពេលនេះតាស្ពានអាកាសសម្ដេចធិបតីហ៊ុនប៉ាណែតដែលមានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋហើយខ្ញុំសូមអរគុណចំពោះការស្នើសុំនេះជាទីបញ្ចប់ខ្ញុំសូមជូនពរអាដាមលោកជំទាវលោកលោកស្រីលោកយាយលោកតាបងប្អូនប្រជាពលរដ្ឋនិងអង្គពិធីសូមមានសុខភាពល្អបរិបូរណ៍និងទទួលបានជោគជ័យក្នុងគ្រប់ការងាររៀងៗខ្លួនព្រមទាំងប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពិដៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណដល់គួងស្រេងអត់សញ្ញោអីតិចសោះមិនយើងដាក់ឈ្មោះអត់ឲ្យជំរឿសោះអរគុណអត់អីទេដាក់អីក៏បានណាឲ្យតែធ្វើបានគុណភាពល្អជូនប្រជាពលរដ្ឋប្រើប្រាស់បាទហើយសំខាន់គឺសុំពេលដែលរៀបចំនេះគឺសុំកិច្ចការសុវត្ថិភាពឲ្យបែបតែនបាទព្រោះជាពិសេសយើងត្រូវការលើកស្ទូចបាទកុំឲ្យជីកដែកមួយធ្លាក់ចុះមកព្រោះកន្លែងខ្លះការដ្ឋានខ្លះមានដំណឹងគឺសំណាញ់សុវត្ថិភាពអីឲ្យបានច្បាស់លាស់បាទដំណឹងគឺសុំឲ្យប្រជាពលរដ្ឋក៏យកជួលហើយថ្ងៃនេះខ្ញុំសុំការរៀបចំឧបត្ថម្ភជូនដល់ប្រជាពលរដ្ឋទៅដល់សាលាខណ្ឌដង្កោថវិកា2លានរៀលសាលាក្រុងតាខ្មៅថវិកា2លានរៀលជូនក្រុមគ្រូពេទ្យប្រចាំក្នុងអង្គពិធីថវិកា3លានរៀលហើយជូនតន្ត្រីសម័យថវិកា5លានរៀល
ហើយថ្ងៃនេះដូចមានសិល្បៈការកកាលនេះមកច្រើនថ្ងៃការខ្លះដូចបងហឹមស៊ីវ៉ុនហ្នឹងមកថ្ងៃនេះបងហឹមស៊ីវ៉ុនខ្ញុំអត់ហ៊ានហៅកញ្ញាខាត់សុខឹមទេគេមិនហ៊ានហៅមានបងស្រីហឹមស៊ីវ៉ុននាងសុនស្រីពេជ្រនាងកៅច័ន្ទសំភ័សបៅសជាតាចម្រើនចរិយាឡាយស្រីពៅកញ្ញាទិត្យសធិរីលោកហេងបលៀបលោកយឿនសោតអនុសាវរីលោកអានគុណកូឡាណាកូឡាមិនមកជប់ជិះម៉ូតូបុកផ្លូវបុកស្ពានទេបេះលោកសុករក្សាលោកសេកមាសលោកផានវណ្ណរាលោកគីសកុនអរគុណណាស់បានចូលរួមអបអរសាទរសមិទ្ធផលរបស់ប្រជាពលរដ្ឋនៅថ្ងៃនេះបាទអរគុណប្រកបត្រូវកំដរសម្រាប់លោកតាលោកយាយជើញមកតាំងពីម៉ោង4ម៉ោង5អញ្ចឹងអរគុណណាស់ជូនពរទាំងអស់គ្នាបាទសូមអរគុណហើយជួយដំណើរត្រឡប់ទៅវិញសុខភាពទាំងអស់គ្នាលោកតាលោកយាយបាទជឿ